ានបាក់សេនទីកោសលគ្រប់គ្រងក្រុងសាវត្ថីទៀតហ្នឹងនៅក្នុងព្រះធម្មបទតកថាដែលសម្ដែងនៅក្នុងរឿងនាងវិសាខាណាសម្ដែងប្រាប់ថាបានប្អូនស្រីគ្នាទៅវិញទៅមកទៀតណាព្រះនាងវេតេហីដែលជាមេដាប្របាទអាចិត្តសតកជាមហេសីនៃបាទពិនពិសាហ្នឹងព្រះនាងវេតេហីហ្នឹងជាប្អូនរបស់ប្របាទបសេនតិកោសលប្អូនស្រីបង្កើតទាំងឯចំណែកប្អូនបាទពិនពិសាមិនដឹងមួយណាទេណាព្រះនាងមលិកាបានមកពីកូនសុមនៈមេលាកាវាសភៈខត្តិយាបានមកពីសក្យតកុលប៉ុន្តែយើងជឿព្រះរាជាមានពន្ធច្រើនទេណាមិនដឹងជាពន្ធណាមួយដែលជាត្រូវជាប្អូនរបស់បាទពិនពិសាហ្នឹងដល់អញ្ចឹងដល់អំណាចនៃការចិត្តដិតគ្នាអញ្ចឹងដឹងថានៅឯនគរមគធមានសិទ្ធិច្រើនមានបំច្រើនទៅសុំចែកសិទ្ធិទៅមួយណាទៅសុំទៅបាទពិនពិសាថាមិនចង់ឲ្យណាមិនឲ្យឲ្យបាទតសេនតិកោសលថាបើព្រះអង្គមិនឲ្យខ្ញុំអត់ទៅវិញនៅនឹងហ្នឹងព្រោះចិត្តដិតនឹងគ្នាណាក៏ពោលអញ្ចឹងទៅបាទពិនពិសាប្រជុំនៅមើលមុខមន្ត្រីទៅថាបើអញ្ចឹងយើងគិតឲ្យកូនមេនកសិទ្ធិណាអញ្ចឹងក៏បានប្រាប់បាទតសេនតិកោសលថាបានឲ្យថ្នាក់ជ័យសិទ្ធិថ្នាក់ជ័យសិទ្ធិក៏បានយ៉ាងតំណែងជ័យសិទ្ធិក៏ជាអ្នកមានបុណ្យអញ្ចឹងណាគឺបីដាបាសិកាវិសាខាហ្នឹងអញ្ចឹងឲ្យមានតកសិទ្ធិបានជ្រាបសេចក្តីហ្នឹងហើយក៏ប្រាប់ដល់តំណែងជ័យសិទ្ធិដែលត្រូវជាកូនហ្នឹងជាមួយនឹងសពអ្នកទេវីហើយនឹងកូនចៅនឹងបាសិកាវិសាខាអីហ្នឹងបានព្រមទទួលតាមព្រះរាជាហើយក៏ធ្វើដំណើរមកជាមួយព្រះរាជាហ្នឹងឯងទៀតហ្នឹងរៀបចំត្រាប់សម្បត្តិមកហើយមកដល់កន្លែងមួយហ្នឹងឯងក៏ឈប់សម្រាកឃើញទីកន្លែងដូចល្អតែនឹងជ័យសិទ្ធិហ្នឹងក៏សួរព្រះរាជាថាកន្លែងនេះជាទឹកដីក្នុងនគរណាណាព្រះអង្គតែហ្នឹងនៅក្នុងនគរសាវត្ថីហ្នឹងឯងក្នុងការគ្រប់គ្រងរបស់យើងអញ្ចឹងទូបង្គំគិតសំនៅតែហ្នឹងមិនចូលទៅក្នុងរាជធានីមនុស្សអ៊ូអែច្រើនណាពីហ្នឹងទៅរាជធានីហ្នឹងចំណាយប្រមាណ7យោជអីទៀតប៉ុណ្ណឹងអញ្ចឹងណាអញ្ចឹងនៅតែហ្នឹងក៏នៅដែរព្រះរាជាក៏ចាត់ចែងឲ្យគេកសាងនៅកន្លែងហ្នឹងជាស្រុកកន្លែងហ្នឹងអញ្ចឹងទៅហើយក៏មានដាក់ឈ្មោះថានគរសាកេតកន្លែងហ្នឹងណាហ្នឹងដោយសេចក្តីថាលោកសិទ្ធិហ្នឹងក៏ចាត់ទីដីកន្លែងហ្នឹងកសាងជានគរនៅពេលល្ងាចហ្នឹងរសៀលល្ងាចហ្នឹងក៏មានឈ្មោះថាសាកេតនៅហ្នឹងទៅក្នុងការគ្រប់គ្រងរបស់បាទបសេនតិកោសលហើយដល់នៅអញ្ចឹងទៅបាទសិកាវិសាខាចូលដល់អាយុ5 6ដល់10ហើយពេញកំមុំណានៅនគរសាវិថីណាមានតកូលមិគេរសិថីណាមិគេរសិថីហ្នឹងមិនបានគោរពប្រពុទ្ធសាសនាទេណានៅជាមិច្ឆាទិដ្ឋិនៅឡើយតែមានកូនមួយឈ្មោះបុណវតនៈណាបណ្ណៈណាបរសអណជើងណចឹងបណ្ណៈបរិបោណាបណ្ណវតនៈនឹងម្ដាយថាឲ្យកូនរកប្រពន្ធណាខ្ញុំចង់បានប្រពន្ធបានអីពុកម្ដាយជិះបង្ខំពេកទៅចឹងម៉ែឯងទៅរកនាងណាឲ្យទៅមានលំអបញ្ញពិតកាយានីរួចបានមកខ្ញុំយក
ម៉ែនោះអត់ដឹងបញ្ញពិតកោយ៉ាងនៃនោះវាល្មិចផងសួរកូននោះកូនយត្រាំលំអលំអលំអសក់លំអសាច់លំអឆ្អឹងលំអពោះសម្បល់លំអវ័យ5យ៉ាងហ្នឹងណាបញ្ចពិតបញ្ចវិ5ហ្នឹងទៀតពិតហ្នឹងវិធៈហ្នឹងប្រែថាដោយប្រការផ្សេងផ្សេងហ្នឹងវាមាន5បញ្ចវិធៈហ្នឹងកោយ៉ាងនៃហ្នឹងគឺស្ត្រីដែលមានរូបល្អហ្នឹងសួរកូនទៅលំអសក់ហ្នឹងវាយ៉ាងម៉េចសក់ហ្នឹងវាស្អាតណាសក់ហ្នឹងវាម៉ៅវារលោងអីវាងោចង់ដូចកតុយកងោកអីចឹងប្រាប់ម៉ែសក់គ្រប់ចឹងទៅស្អាតមករឿងសក់ហ្នឹងទៅហើយចេះសាច់ហ្នឹងវាល្អតាណាតែល្អប្របោមាត់បោមាត់ហ្នឹងវាក្រហមដូចបាសទុំរហូតតែស្មើបាត់ចិត្តហ្នឹងស្មើបាត់ចិត្តល្អហ្នឹងលក្ខណៈល្អអញ្ចឹងណាចឹងហ្នឹងប្របោមាត់បាត់ចិត្តល្អហើយមានពូក្រហមទុំដូចបាសទុំអញ្ចឹងណាងាយងាយមានណាតែងាយមានឯងបោមាត់នោះយើងងាយមានចិត្តដិតល្អនេះច្រើនតែខាងលើនឹងខើចខើចណាហើយក្នុងបានសិកាសាខាមានបញ្ញពិតកាយានៃទៅបោមាត់នឹងចិត្តស្មើល្អហើយពូដូចបាសទុំទៅរហូតចឹងបាច់លៀបពូលៀបក្រែមៀបអីទៅណាអញលំអឆ្អឹងលំអអីលំអឆ្អឹងលំអថ្មិញថ្មិញនឹងចិត្តដឹកអត់ចិពើសអត់ប្រហោងទេតែមិញស្មើថេងអអចឹងហើយលំអស្បែកលំអពណ៌សម្បល់សម្បល់នឹងមិនចំពោះតែសទេខ្មៅនឹងក៏និយាយពីខ្មៅល្អនោះដែរហ្នឹងស្អាតចឹងតាមខ្មៅចឹងទៅសក៏ស្អាតតាមសចឹងទៅហើយលំអវ័យនឹងលំអវ័យសំបីមានកូន10លើក៏ដល់ក៏ដូចជាកំណុំអញ្ចឹងនឹងដូចទៅតែមានកូនមួយអីអញ្ចឹងលំអវ័យហ្នឹងអាយុច្រើនហើយក៏ដែរហ្នឹងក៏ទៅមានរូបស្អាតនៅក្នុងវ័យដូចជាក្មេងអញ្ចឹងណាទៀតហ្នឹងលំអវ័យសម្បីចាស់ហើយក៏វ័យហ្នឹងដូចជានៅក្មេងអញ្ចឹងហ្នឹងលំអវ័យគប់ម្ដាយហ្នឹងហើយព្រាម108នាក់មកសួរមានណាមានលើស្រីបញ្ញពិតក៏យ៉ាងណីអញ្ចឹងណាព្រាមថាមានរួមមើលទៅចឹងបានជ្រើសរើសបានព្រាម8នាក់ឲ្យដើររកក្នុងក្រុងធំធំអត់មានទេមើលកម្រមានណាពេលមនុស្សស្រីរាប់រយម៉ឺននាក់រួមមានទៅចូលទៅដល់សាកេតនោះគាត់តូចទេទៅតាំងហើយថ្មីប្រហែលឆ្នាំថ្មីហ្នឹងណាហើយក្នុងពេលហ្នឹងគេធ្វើបុណ្យប្រចាំនគរបុណ្យអ្នកស័តហ្នឹងឯងគេឲ្យស្រីស្រីមកងូតទឹកចេញមកងូតទឹកនៅកំពង់ទឹកហ្នឹងប្រុសហ្នឹងគេមានភួងផ្កាពេញចិត្តណាមានតកូលស្មើគ្នាគេពាក់ឲ្យគេស្ដីតណ្ដឹងអីទៅខ្លួនគេហ្នឹងពេលហ្នឹងណាគេចាំអែតតាមមើលផ្លូវគេចាំមើលនាងណាស្អាតពេញចិត្តគេពាក់ផ្កាឲ្យព្រានហ្នឹងទៅដល់កន្លែងហ្នឹងទៅដល់ពេលហ្នឹងបាសិកាវិសាខានាំនាងស្រីហ្នឹងឯងដែលធ្លាប់ជាបរិវាររបស់ខ្លួនហ្នឹងទៅងូតទឹកហ្នឹងដល់ពេលហ្នឹងវាភ្លៀងនាង500ហ្នឹងរត់ដើម្បីមករកកន្លែងជ្រកបាសិកាវិសាខាអត់រត់ដើរធម្មតាហ្នឹងពួកព្រាហ្មណ៍មើលពួកនាង500ហ្នឹងវាអត់មានបញ្ញពិតកាយានៃទេហើយនៅបាសិកាវិសាខាមួយដើរទៅទឹកភ្លៀងអស់ទឹកភ្លៀងជោគសក់ជោគសម្ពត់អស់ដល់ទៅសម្លឹងមើលទៅវាឃើញ4ហ្នឹងត្រឹមត្រូវហ្នឹងឃើញសក់ឃើញប្របោមាត់ឃើញសម្បល់ស្បែកហើយវ័យហ្នឹងក៏វានៅក្នុងមនុស្សស្អាតទេណាវាមានលក្ខណៈដែលជាមនុស្សស្អាតអញ្ចឹង
វាចាំសត្វចាំឈាមអីហ្នឹងព្រាមគេចេះមើលសម្ដីនៅក្មេងហ្នឹងគេដឹងថាវាមានលម្អវិញប៉ុន្តែមិនតាន់ឃើញថ្មិញតែឃើញថ្មិញក៏និយាយដូចជាបញ្ចាយបញ្ចាយហ្នឹងមនុស្សអីយឺតយឺតដើរអញ្ចឹងមិនបានដាំបាយឲ្យប្តីស៊ីកើតទេនិយាយលម្អអញ្ចឹងឯបានបានសិកាសាខាសួរម្ដងអញ្ចឹងអ្នកទាំងអស់គ្នាថាឲ្យតាហ្នឹងថាឲ្យនាងហ្នឹងឯងមនុស្សឯងអត់មានលវិសវិអីសោះឃើញគេរត់ប្រសិទ្ធសាជ្រោកន្លែងជ្រោកហ៎បានបានសិកាសាខានឹងរៀបរាប់អំពីប្រេជាមានកិច្ចការអីមិនត្រូវរត់ដោយជាថាប្តីទេណាបានអភិសេកក្រងរាជហើយនៅតម្រៃមង្គលដែលបានប្រដាប់ហើយមានការអីក៏មិនរត់គឺដើរលីលាតាមដំណើរតម្រៃនឹងបព្វជិតក៏មិនត្រូវរត់ហើយស្ត្រីក្មុំហ្នឹងក៏មិនត្រូវរត់ដែរនឹងចាំងហើយនឹងម្យ៉ាងម្យ៉ាងទៀតការដែលរត់ទៅហ្នឹងវាអាចដួលបាក់ដៃបាក់ជើងហើយពុកដៃខំចិញ្ចិនមកដើម្បីថាលើកឲ្យដល់ត្រកូលតាទីទៅហើយវាបុលបាក់ដៃបាក់ជើងអញ្ចឹងវានៅក្នុងការជំនុំបំរុងរបស់ម៉ែឪអានឹងរៀបរាប់អញ្ចឹងបានជាមន្ត្រីរដ្ឋអីសັບគ្រប់ទៅអានឹងគេចេះសាកសួរទៅវាឃើញថ្មិញហ្នឹងនិយាយទៅវាឃើញថ្មិញហ្នឹងតែអញ្ចឹងវាគ្រប់5ហ្នឹង5បានយកផ្កាមាសទាំងផ្កាមាសតម្លៃ100000ហបណៈដែលមេគេរិទ្ធិរៀបចំឲ្យទៅណាពេញចិត្តណ៎ណាឲ្យត្រឹមត្រូវតាមលក្ខណៈដែលកូនយើងស្រឡាញ់ឲ្យពាក់ឲ្យទៅផ្កាមាសហ្នឹងតម្លៃ100000ហបណៈក៏ពាក់ឲ្យតែឲ្យបាសកាសាខាសួរទៅតកូលនឹងជាសិទ្ធិឯចកូនប្រុសនឹងឈ្មោះអីតែឈ្មោះប៉ុណ្ណវត្តនៈអញ្ចឹងទៅដល់ពេលពាក់កម្រងផ្កានឹងឲ្យឈប់ដើរបាសកាសាខាឈប់ដើរចាត់ចែងឲ្យគេទៅយករទេះមកបើតែពាក់ពាក់គ្រឿងនឹងឲ្យឈប់ដើរជាតែជាតែទៅផ្ទះជាតែទៅផ្ទះបិតានឹងក៏បានសាកសួរពួកព្រាមអីទាំងអស់នឹងសួរសួរទៅថាតកូលសិទ្ធិសិទ្ធិមានប្រាក់ប្រមាណដល់40កោដគេថានឹកឃើញទីតែមួយ40កោដហ្នឹងបើណាយើងមិនតែគិតអីអាត្រាប់សម្បត្តិអញ្ចឹងណាហ្នឹងសិទ្ធិហ្នឹងក៏គិតឃើញ40ហ្នឹងវាតិចណាចឹងមកប្រហែលជាថាមកកម្មសេនរបស់អ្នកមេណាចឹងហ្នឹងតិចណាស់តែកោដហ្នឹងតែគិតមិនទៅរើសអីត្រាប់សម្បត្តិហ្នឹងត្រាប់សម្បត្តិក៏មានយោតនាអស់អញ្ចឹងចាត់ទុកឲ្យពួកព្រាមហ្នឹងនៅពី3ថ្ងៃអញ្ចឹងទៅបានបញ្ជូនព្រាមនឹងឲ្យទៅវិញដែរទៅប្រាប់លោកសិទ្ធិនឹងថាបានហើយព្រមឲ្យហើយណាលោកសិទ្ធិនឹងបញ្ជូនទៅពួកព្រាមនឹងទៅប្រាប់មេគេរិទ្ធិមេគេរិទ្ធិអថារូបប្រពន្ធឲ្យកូនបានរូបគុណរូបពេលវេលាដើម្បីមកធ្វើពិធីរៀបការហើយមេគេរិទ្ធិក៏គាត់សប្បាយចិត្តទៅក៏ទូលព្រះជាព្រះជានឹកឃើញនឹកឃើញវិសាខាកូនធនញ្ញជាសិទ្ធិសិទ្ធិដែលអញទៅសុំពីនគរមេតធៈមកអញ្ចឹងអញទៅយកចិត្តសិទ្ធិហ្នឹងអញ្ចឹងរាប់រាប់ទៅផងមកមកគេសិទ្ធិតាអសบายមែនទេណាចឹងហ្នឹងទៅរៀបការលើកហ្នឹងបានព្រះជាទៅផងបាទបសេនតិកោសយាងទៅជាមួយចឹងញ៉ាយតំណឹងហ្នឹងឲ្យដល់ធនញ្ញជាសិទ្ធិតាព្រះជាទ្រង់ស្ដេចយាងទៅផងប្រមួយលើដល់ពួកពលណាអ្នកលោកសិទ្ធិអាចរាប់រងធនាបាយទឹកបានទេតែនឹងជ័យសិទ្ធិផ្ញើសបត់មកវិញស្ដាច់10ក៏បានដែរណាវរេជា10អង្គក៏បានដែរយាងទៅមួយពួកពលប៉ុណ្ណាក៏បានដែរអនុញ្ញាតសពគ្រប់មិត្តរសិទ្ធិនាំគ្នាទាំងអស់ទុកឲ្យតែមនុស្សចាំផ្ទះហ៎នាំគ្នាទាំងអស់បងប្អូនក្រុមគ្រួសារពួកញាតិនឹងទៅស្ដាច់នឹងក៏ទៅមានកងតបទៅចឹងហ្នឹងហើយតែនឹងជ័យសិទ្ធិចាត់ឲ្យ
ឧបាសិកាវិសាខារៀបចំប្រគ្រោះគ្នាហ្នឹងផ្ទះហ្នឹងគឺថាល្វែងណាសម្រាប់ពុកម្ដាយក្មេករបស់កូនហើយខាងណាសម្រាប់រាជាខាងណាសម្រាប់កូនប្រុសអីអីចាត់ចែងឧបាសិកាវិសាខាមានប្រាជ្ញាឆ្លាតឆ្លេះសន្សំបណ្ឌបារមីមកយូរហើយទៅមកសែនកាត់មកកិច្ចការទាំងអស់ហ្នឹងចាត់ចែងខ្លួនឯងតែម្ដងណាទៅហ្នឹងឲ្យអ្នកនេះធ្វើនេះអ្នកនេះធ្វើនេះអ្នកនេះធ្វើនេះហើយចាត់ចែងហ្នឹងចាត់ចែងសពគ្រប់អញ្ចឹងហើយព្រះរាជាស្ដេចជាមកហើយបោះរាជដំណាក់នឹងចិត្តដល់ផ្ទះនឹងហើយផ្ញើដំណឹងមកលោកសិទ្ធិលោកសិទ្ធិចាត់ចែងរៀបចំទទួលក៏គ្រឹកក៏ក្រែងទទួលនឹងមិនងាយបានត្រឡប់ទៅវិញទេព្រោះទទួលក្នុងពិធីរៀបការនឹងរូបវល់ទៅធ្វើអាវមហាលតាប្រាសាទចឹងយកជាង500នាក់មកធ្វើអាវដើម្បីរៀបការពាក់ផ្ទឹមមកណាជាង500នាក់ស្ទើរតែជំរើសព្រោះអាវនឹងធ្វើសម្បើមកអាវនឹងអត់មានយោមបោះហុកបោះរីឡុងអីបោះព្រាលអីធ្វើទេបោះតែប្រាក់តែមាសទេនឹងធ្វើនឹងឲ្យប្រដាប់ជួទៅដោយកែវមុខក្តារនោះវល់ទៅនាលទេកែវមុខក្តារនោះនឹងកែវប្រវាលកែវមណីពេជ្រក្របពេជ្រទាំងដុំ4នាលទេគ្រាន់តែយកទៅធ្វើនឹងអាវនឹងដាក់កន្លែងណាអីបើសមហើយកែវមុខក្តារ11នាលនឹងហើយកែវប្រវាល20នាលគាត់កែវមណី33នាលទេនឹងធ្វើអាវមួយហ្នឹងអាវមួយហ្នឹងធ្វើសម្បើណអស់9កោតតម្លៃអាវមួយហ្នឹងទេ9កោតកាប៉ុណ្ណាហ្នឹងហើយតម្លៃជាង100,000ណាតម្លៃជាង100,000ទេ500នាក់ហ្នឹងតែអាវហ្នឹងថ្លៃ9កោតគិតជាតម្លៃទៅហ្នឹងហើយធ្វើជារៀងកងោកធ្វើជារៀងកងោកណារៀងកងោកចំពោះកងោកហ្នឹងចំពោះកងោកហ្នឹងធ្វើពីកែវប្រវាលណ៎ហើយភ្នែកកងោកធ្វើពីកែវមណីហើយស្លាបមកស្លាបមកស្លាបហ្នឹងមានរោមស្លាប500ធ្វើពីមាសណ៎ធ្វើពីមាសម្ខាង500ខាងឆ្វេង500ខាងស្ដាំ500ហើយកតុយនឹងទៀតហើយមានកែវមណីយកទៅធ្វើអាកវងកតុយកងោកហ្នឹងណាអាហ្នឹងដាក់កែវមណីទៅដាក់កែវមណីហ្នឹងលើកពាក់ត្រឹមក្បាលចុះមកដល់ចុងជើងហើយក្បាលកងោកអញ្ចឹងទៅពាក់ដើមទៅសូររំដំគ្នាអាស្លាប់មកខាង500អាគល់ស្លាប់ទាំងឯងវាទាំងកិច្ចគ្នាទៅថាដូចភ្លេងទឹកយ៉ាងឯងលីសូទៀតជាងហ្នឹងគេចេះធ្វើអញ្ចឹងណាវារំដំគ្នាដោយអាវហ្នឹងហើយធ្ងន់ណាស់ណាទៀតមិនមែនមនុស្សធម្មតាអីងាយលើករួចទេហ្នឹងធ្វើ3ខែធ្វើអត់តែរួចទេធ្វើ3ខែមិនតែរួចអស់ថាស្អីទៀតអស់តែអស់អញ្ចឹងរើរោងសេះរោងដំរីអាចាស់យកមកដុតដប់កលាខែអស់អារងតម្រៃរងសេះចាស់ប្រាប់លោកសិទ្ធិថារើយកអាកំពត់ដែលមានសាច់ក្រៀតជាលក់ប្រេងយកមកបាត់កលាខែទៀតបានរួច4ខែបានរៀបចំផ្ទឹមរៀបចំការបាសិកាវិសាខាហ្នឹងណានឹងការរួចចឹងទៅចាប់ចែកទ្រព្យឲ្យបាសិកាវិសាខាចែកទ្រព្យសម្បើមកទៀតណាគ្រាន់តែចែកឲ្យបាសិកាវិសាខាយកទៅគ្រាន់តែប្រាក់លុយសម្រាប់ចាយកហបណៈនេះណាដាក់ឲ្យពេញរទេស500រទេសទេនេះគឺប្រាក់សម្រាប់ចាយហើយមាសសុទ្ធ500រទេសសម្បើមកទៀត500រទេសណាប្រាក់សុទ្ធ500រទេសនឹងដែលធ្វើទៅជាភេជ្ជៈអីផ្សេងអញ្ចឹងភេជ្ជៈមាសភេជ្ជៈប្រាក់ហ្នឹងភេជ្ជៈដែលធ្វើពីសម្រិត500រទេសទៅទៀតហើយគិតមើលប្រមាណ1000រទេសទៅទៀតហើយអាលងហិនភេជ្ជៈលងហិតនឹង500រទេសទៅទៀតហ្នឹងវាសម្បើមែនណាអាប្រាក់ចាយ500
អាមាស500អាប្រាក់500អាសំរិទ្ធ500អាលង្ហិន500រត់5មុខហើយណាអាសម្ពុតផ្នែកខាងសម្ពុតចេញពីឃ្លាំងទៅដាក់រទេះពេញ500រទេះទៅទៀតដាក់500រទេះទៅណាហើយអត្រេង500រទេះទៅដល់គោ500រទេះស្គមពៅ500រទេះអង្គ500រទេះអាគ្រឿងឧបករណ៍អានឹងគល់ផាលីដាក់ទៅ500រទេះទៀតគាត់ថាកុំឲ្យកូនខ្វះកុំឲ្យបាក់ទៅរស់ខ្ចីផ្ទះទេដាក់តាំងពីផាលតាំងពីនង្គ័លទៅឲ្យទេនឹងសិតទៅ500រទេះ500រទេះប្រហែលជាង10មុខហ្នឹងហើយឲ្យអ្នកបំរែមានរទេះ500ក្នុងរទេះមួយឲ្យមានមនុស្សស្រី3នាក់ហ្នឹងមានមនុស្សស្រី3នាក់ហ្នឹងហើយមានអ្នកបំរើស្រីនឹង1500អ្នកដែលឡាយទៀតចាំងូតទឹកឲ្យកូនយើងចាំទឹកសក់តុបតែងខ្លួនឲ្យកូនយើងហើយដាំបាយឲ្យកូនយើងចាត់ចែងមនុស្សទៅជាមួយអញ្ចឹងហើយកម្មកតាប្រុសអីអត់បានចាត់ចែងទេណាហ្នឹងអត់បានចាត់ចែងទេចាំបើកឱកាសឲ្យអ្នកណាស្ម័គ្រចិត្តអ្នកនឹងទៅចុះព្រោះជាចាត់ចែងទេក្រែងលោកអ្នកណាគេមិនពេញចិត្តចិត្តទៅដែរវាមិនល្អទេចាំអ្នកណាដែលគេស្ម័គ្រចិត្តទៅទៅអ្នកណាទៅបានទៅទៅហើយនិយាយពីគោត្រូវបើកគោពីក្រៅទៅគោឈ្មោលហើយគោមេបើកក្រៅហ្នឹងឲ្យអ្នកយកស្គរចាំទៅទូងឲ្យសញ្ញា3ល្បីស្គរឲ្យចាំមើលមកគេវុតតស្គរមួយមកគេវុតតស្គរមួយ3គេវុតកំណត់3គេវុតបើកគោពីក្រៅទៅហ្នឹងហើយទៅទឹងហ្នឹងមកឧសភៈមកឧសភៈហ្នឹងប្រហែលជាម៉ាសិនហើយបូកនឹង5 10ឈាមទៀតប្រហែលជា70ម៉ែត្រអាទៅទឹងគោណាហើយទៅ3គេវុត2ទៅ10គីឡូបែទៅអញ្ចឹងទុំស្គរគោទៅដល់មកគេវុតគោដល់កន្លះយោជ2គេវុតគោទៅដល់3គេវុតហើយប៉ុណ្ណឹងបានបិទទ្វារក្រោលគោបិទទ្វារក្រោលគោគោវាអត់ព្រមនៅទេគោដែលមានកម្លាំងលោតកន្លងអាក្រោលទេណាលបងក្រោលលោតកន្លងទៅក្រំតែគោឈ្មោះលោតកន្លងទៅបានតាមមានវិសាខា60000គោទេសបានមែនទេណាមេគោទៅផែប៉ុណ្ណឹងដែរហើយកូនគោដែលអាចចេញទៅតាមមេវាបានក៏ចេញទៅទៀតក្រំតែតាមអានឹងអានិសង្ឃបនរបស់បាសិកាវិសាខាទៀតណាក្នុងសាសនាព្រះសម្មាសម្ពុទ្ធកស្សបៈក្នុងកាលហ្នឹងកូនរបស់ព្រះរាជាស្រីមាន7នាក់ណាទៀតណា7នាក់ទី7សង្កទាសីណាសង្កទាសីនឹងឯងបានមកជាបាសិកាវិសាខាទៀតកូនរបស់ព្រះបាទកញ្ចិព្រះជាក្នុងសាសនាព្រះសម្មាសម្ពុទ្ធកស្សបៈហ្នឹងណាកូនស្រី7នាក់ហ្នឹងស្រីពៅមានការប្រព្រឹត្តនៅហៅថាកមារីដែលមានការប្រព្រឹត្តនៅព្រះមច្ឆរិយៈធោអត់យកស្វាមីទេស្រីទាំង7នាក់ហ្នឹងហើយប្អូនពៅណាសង្កទាសីឬសង្កទាសិកាហ្នឹងបានមកជាបានសិកាសាខាក្នុងពេលហ្នឹងក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈហ្នឹងបានប្រកេននៅសម្ពុទ្ធចៃវរទេដល់ភិក្ខុ20000អង្គទេហើយមានមជ្ឈលមានចេះអំបោះមានទឹកជាលក់ទៀតហ្នឹងក្នុងការប្រកេតនឹងឯងដែលអានិសង្ឃបានមកជាអាវមហាលតាប្រាសាទមានតម្លៃអាវនឹងឯង9កោតឈ្នួលជើង100000ហ្នឹងសម្រាប់
អានិសង្ឃដែលស្ត្រីត្រូវបានជាទីបំផុតគឺឲ្យមហាលតាប្រាសាទនឹងឯងក្នុងចៃវរៈទានណាបើសម្រាប់ភិក្ខុដែលត្រូវបានជាទីបំផុតគឺបានចៃវរនឹងបានសម្រេចដោយរិទ្ធបានបួសជាភិក្ខុណាអេហិភិក្ខុឧបសម្បទានោះហើយចំណែកគោដែលទៅតាមនឹងអានិសង្ឃនឹងគឺមកពីថ្វាយចង្ហាន់បិណ្ឌបាតដល់ភិក្ខុសង្ឃក្នុងសាសនាព្រះពុទ្ធកសិបៈនឹងឯងបានថ្វាយនៅបញ្ញគោរស់ដល់ភិក្ខុសង្ឃនឹងសំដីភិក្ខុសាមណេរលោកឆ្អែតហើយលោកថាអាត្មាគ្រប់គ្រាន់ហើយប្រគុណម្ចាស់ទៀតអានេះឆ្ងាញ់អានេះល្អទៀតថែមប្រគេនលោកទៀតទៅអញ្ចឹងនឹងអានេះឆ្ងាញ់អានេះល្អទៀតថែមប្រគេនលោកហ្នឹងដល់អានិសង្ឃវាបានមកគោដែលទៅតាមណាគោឈ្មោលប្រមាណជា 60,000 គោក្រណែលោតកន្លងក្រោលទៅហ្នឹងហើយមេគោក៏ទៅប្រហែលប៉ុណ្ណឹងទៀតទៅតាមទៅហ្នឹងអាគោដែលទៅ3គាវុធហើយហ្នឹងដែលបីដាឲ្យទៅហ្នឹងហើយទៅតឹងប្រមាណជា70ម៉ែត្រហើយហ្នឹងហើយគោវាត្រូវទៅតាមរាប់ម៉ឺនគោទៀតអាហ្នឹងសិតកើតមកពីអានិសង្ឃបំទាំងអស់ណាហើយពួកអ្នកកម្មករហ្នឹងដល់ពេលទៅគឺថាអ្នកណាចង់ទៅចុះនឹងកម្មករដែលថារាប់អានគោរពបាលសិកាវិសាថាគឺទៅតាមចុះស្រេចចិត្តទៅប៉ុណ្ណឹងពុទ្ធសុខាមត្តៃយតាលោកេកូនគិតក្នានគ្នេកុំឲ្យមានខ្វះប្រណិបត្តិមេត្តាដោយដឹងគុណច្បាស់បានបន់ច្រើនណាស់សុខសានក្នុងលោកអថាវពេតៃយតាសុខាម្យ៉ាងទៀតកូនណាប្រាថ្នាមានជោគប្រណិបត្តិបីដាថ្លៃថ្លាប្រយោគមានផពបានភោគជារោគជួបសុខសុខាសត្តហមមតេសនាវាចាថ្លៃថ្លាកັບឆ្កាស្មានស្មុកការសំដែងធัวនាំមកនៅសុខបំផ្លាញសម្បុកខមាំងអវិជ្ជាសុខាសង្ខេសសាមគ្គីក្រុមពួកសង្ជីមូលមីរួមគ្នាមិនមានបែកបាក់ចរុកខ្ទួខ្ទីនេះហើយគឺជាជំរំសុខសានចិត្តតាំងគុតតាំងសុខាវហੰងព្យាយាមដេញខ្មាំងពីចិត្តសន្តានគ្រប់គ្រងស្ងួនចិត្តដោយកម្មកល្យាណនាំសុខមកបានខ្សែមខ្សានពេកក្រៃសុខខោបញ្ញាបដិលាភោបានលៀបថ្លៃធ្នូជាងកៅចរណៃគឺបានបញ្ញាភ្លឺច្បាស់ជាងថ្ងៃឆ្លងកាត់ភពត្រៃប្រពៃសុខសានសុខខោពុទ្ធានមោបាតោព្រះពុទ្ធង្គោពោពេញក្លាហានកសាងបារមីសេរីថ្កើងថ្កានរហូតដល់បានត្រាស់ជាព្រះពុទ្ធមង្គលការនឹងជាមួយនឹងបណ្ណវត្តនៈដែលជាបុត្ររបស់មិគិរិសិទ្ធិអ្នកត្រង់សាវថីនឹងពិធីនឹងក៏ក្រឹកក្ក្រេញណារាល់ថ្ងៃតែមនុស្សអ៊ូអែនៅក្នុងក្រុងសាកេតនឹងចម្ងាយ7យោជន៍អំពីក្រុងសាវត្ថីណាទេនឹង7យោជន៍សាកេតនឹងត្រូវធ្វើដំណើរអំពីមគ្គធៈទៅនឹងតែមិនតាន់ដល់ក្រុង
សារថីទេនៅ7យោជទៀតហ្នឹងក៏ចាប់យកកន្លែងហ្នឹងឯងកសាងជាភូមិជាស្រុកទៅក៏មានទីកន្លែងរស់នៅក៏ក្រឹកក្ក្រែងទៅមានឈ្មោះថាសាកេតណាស់រៀបចំសពគ្រប់ទាំងអស់ទាំងមនុស្សដែលត្រូវធ្វើដំណើរទៅតាមឧបាសិកាវិសាខាហ្នឹងក៏ស្ម័គ្រចិត្តព្រមទៅឆ្លើអ្នកណាដល់ពលាយប់ហ្នឹងដែលព្រឹកឡើងនឹងត្រូវចេញដំណើរទៅទាំងអស់ទាំងមិត្តរិទ្ធិទាំងព្រះជាទាំងរាជបរោះអាមាសពគ្រប់នៅមកពីក្រុងសាវត្ថីហើយនឹងអ្នកដែលស្ម័គ្រចិត្តទៅតាមឧបាសិកាវិសាខានិងពួកស្ត្រីដែលជាបរិវាររបស់ឧបាសិកាវិសាខាអីច្រើនណាស់នឹងតាំងតែនៅពេលវេលាយប់ហ្នឹងធម្មនជ័យសិទ្ធិដែលជាបិតាហ្នឹងបានឲ្យឱវាទដល់កូនស្រីក្នុងការដែលកូនស្រីត្រូវទៅរស់នៅក្នុងតកូលប្តីមានអវាទ10យ៉ាងក្នុងការឲ្យអវាទហ្នឹងមិគេរសិទ្ធិដែលជាបិតាក្មេកហ្នឹងនៅបន្ទប់ម្ខាងហ្នឹងក៏បានស្ដាប់ឮតែអត់យល់ទេមិគេរសិទ្ធិអត់យល់ហ្នឹងតែឧបាសិកាសាខាស្ដាប់យល់ទាំងអស់ទាំងយល់ទាំងអស់ហ្នឹងក៏នៅបញ្ញាប៉ុណ្្នឹងយើងឃើញថាខុសគ្នាឆ្ងាយបាត់ហ្នឹងព្រោះធម្មនជ័យសិទ្ធិបានប្រាប់ដល់កូនស្រីនឹងឯងដែលជាឧបាទ10យ៉ាងហ្នឹងមួយគឺសូមឲ្យកូនស្រីហ្នឹងកុំឲ្យនាំភ្លើងពីក្នុងផ្ទះចេញទៅក្រៅប៉ុណ្ណឹងឧបាសិកាយល់មកគេរិទ្ធិអត់យល់អីយល់ខុសទៅវិញនោះហ្នឹងហើយទី2សូមឲ្យកូនស្រីហ្នឹងកុំនាំភ្លើងពីក្រៅចូលមកក្នុងផ្ទះហើយទី3នោះក៏បីឲ្យដល់បុគ្គលដែលឲ្យតែប៉ុណ្ណោះទី4មិនត្រូវឲ្យដល់បុគ្គលដែលមិនឲ្យទី5ក៏បីឲ្យដល់បុគ្គលទាំងដែលឲ្យទាំងដែលមិនឲ្យទី6ក៏បីអង្គុយជាសុខទី7ក៏បីបរិភោគជាសុខទី8ក៏បីដេកជាសុខទី9ក៏បីបម្រើភ្លើងនិងទី10ក៏បីបូជាសំពះទេវតាក្នុងផ្ទះប៉ុណ្ណាឧបាសិកាវិសាខាស្ដាប់បានយល់សេចក្តីទាំងអស់អត់មានបកស្រាយអីទៅទៀតទេណាដាក់បានណាព្រឹកឡើងហ្នឹងក៏ធ្វើដំណើរចេញទៅគោរពលាទុកម្ដាយដោយសេចក្តីគោរពធ្វើដំណើរទៅកាន់ទេតកោខានប្តីក៏ក្រឹកក្ក្រែងណាមិត្តគេរិទ្ធិឃើញមនុស្សទៅច្រើនពេកយេមនុស្សពីណាទៅទៅច្រើនណាស់នោះអ្នកទាំងអស់ហ្នឹងទៅតាមវិសាខាដែលជាកូនប្រសាររបស់រុកសិទ្ធិហ្នឹងណាយេទៅច្រើនណាស់យើងគ្មានអីចឹងទេ
ទៅដេញដេញឲ្យពួកអស់នឹងត្រឡប់ទៅវិញបានឧបាសិកាសាខានៅនឹងបានខាត់ខាត់ទុកមេនឹងថាឲ្យអ្នកទាំងអស់នឹងទៅចុះក្នុងការចិញ្ចឹមអីស្រេចនៅលើខ្ញុំរាប់រងនឹងមេកេរិទ្ធិភ័យភ័យហើយអត់មានអីចិញ្ចឹមមនុស្សទៅច្រើនណាហើយចូលទៅក្រុងសាវត្ថីបានសិកាវិសាខាឡើងឈរលើកូនតេះចឹងនឹងពាក់អាវកងោកណាអាវនឹងមានតម្លាក់មកចិត្តទេបានដឹងថាមិនមែនសត្វកងោកមែនទេចឹងតែមើលទៅពីចម្ងាយគឺអត់ដឹងឯងដឹងកងោកងោកធំមើលទៅគឺឃើញសត្វកងោកចឹងតែម្ដងតែចូលមកចិត្តបានដឹងនឹងបាសិកាវិសាខាពាក់អាវនឹងឯងប្រកបដោយយសសេរីចូលទៅក្នុងក្រុងសាវត្ថីអ្នកស្រុកក្នុងក្រុងសាវត្ថីត្រេកអរទទួលទៅទៅដឹងថាឧបាសិកាវិសាខានឹងជាត្រកូលអ្នកមានសម្បត្តិដុកស្ដំចូលទៅដល់ផ្ទះហើយម្នាក់ម្នាក់នាំគ្នាយកបណ្ណាការទៅឲ្យឧបាសិកាវិសាខាទៀតទៀតរឿងអ្នកដែលមានបន់បានធ្វើទុកមកហើយវាចិត្តតែនឹកឃើញវាចិត្តតែធ្វើឲ្យគេនឹកឃើញឲ្យណាណាអ្នកដែលឲ្យហ្នឹងមិនអ្នកមានដោយឧបាសិកាវិសាខាទេតែនៅវាចិត្តតែនឹកឃើញចង់យកអីទៅជូនណាដូចជាសប្បាយចិត្តចង់យកបណ្ណាការយកចំនួនហ្នឹងទៅជូនឲ្យដល់ឧបាសិកាទៀតណាណាស់គេហៅថាមនុស្សមានអំណោយទេណាគេឃើញចិត្តចង់ឲ្យណាទេឃើញចិត្តចង់ជូនហ្នឹងចឹងបានមនុស្សយើងគំចិត្តតែខឹងមិនមិនគេមិននឹកឃើញអញចឹងយើងតែខ្វះអំណោយទេមកគេឃើញចិត្តតែហីទៅហ្នឹងបើនឹកឃើញប្រើអាហ្នឹងមកគេនឹកឃើញអាហ្នឹងនឹកឃើញឲ្យគេចិត្តតែហីទៅជំនកាលយើងអត់នៅគេនឹកឃើញឲ្យអញ្ចឹងដែរទៅមកវិញគេផ្លេចទៅលេងចង់ឲ្យអញ្ចឹងក៏តែមានទៀតនឹងយើងកំខាំងនឹងអ្នកណាអ្នកណីណាខំធ្វើបន់ទៅយើងបានជាមនុស្សហើយប៉ុណ្ណឹងក៏ល្មមណាស់ហើយជាពូជាដើមតុនមួយដើម្បីយើងបំពេញសេចក្តីល្អទៅនឹងរឿងទាំងអស់គឺវាអាស្រ័យនៅលើយើងតែម្នាក់ឯងហ្នឹងឯងជាសំខាន់ដែលយើងត្រូវសិក្សាឲ្យយល់ហើយផលនៅក្នុងខ្លួនយើងហ្នឹងត្រូវបានការរកអានពីអ្នកដតីទឹកច្រើនអីហ្នឹងយ៉ាងណាយ៉ាងណានោះតាំងតែឧបាសិកាវិសាខាទៅបញ្ជូនចំនួនហ្នឹងត្រឡប់ទៅត្រឡប់មកហ្នឹងគឺមិនឲ្យទៅម្ចាស់ដដែលទេយកពីអ្នកផ្សេងមកឲ្យទៅអ្នកផ្សេងហ្នឹងដល់អញ្ចឹងទៅគឺអ្នកទាំងអស់គ្នាហ្នឹងសប្បាយចិត្តណាសប្បាយចិត្តស្រឡាញ់រកអានឧបាសិកាវិសាខាណាហើយឧបាសិកាវិសាខាសំឡេងពីរោះណាទេនិយាយទៅជាមួយអ្នកតន្ត្រីហ្នឹងມັນចំពោះតែសំឡេងពីរោះទេពេលសំដីហ្នឹងទន់ភ្លន់ទៀតហ្នឹងអ្នកណាដែលគូហៅបងក៏បងអ្នកណាប្អូនក៏ប្អូនហ្នឹងពេលសំដីហ្នឹងគួរសមណាស់សំឡេងក៏ពីរោះវាចាហ្នឹងក៏គួរសមអ្នកស្រុកក្រុងសាវត្ថីស្រឡាញ់ស្រឡាញ់ឧបាសិកាវិសាខាណាហ្នឹងហើយបានទៅនៅ7ថ្ងៃ2ថ្ងៃមេគេរិទ្ធិរៀបចំធ្វើពិធីឆ្លងការកូនហ្នឹងឆ្លងនៅឯផ្ទះខ្លួនឯង
នឹងមិនបានទៅនិកជ្រះថ្លានឹងវិខសង្ឃមានប្រពុតជាប្រធានអីទេអត់ទេវត្តចេតពុនអីហ្នឹងក៏បានកសាងកសាងហើយណាព្រោះលោកសិទ្ធិអនាតបិណ្ឌហ្នឹងគាត់បានសម្រាប់ជាព្រះរាជបុគ្គលមុនឧបាសិកាវិសាខាហ្នឹងហ្នឹងហើយក៏មានសេចក្តីជ្រះថ្លាកសាងវត្តចេតពុនតបន្តរហូតមកភិក្ខុសង្ឃកកកនៅវត្តចេតពុនក្នុងក្រុងសាវត្ថីហ្នឹងប៉ុន្តែមិត្តគេនៅសិទ្ធិគាត់បានទៅអញ្ជើញពូអាចារ្យណាអាចារ្យលកប្រែមកថាអ្នកអត់សម្ពុតណាណា500អ្នកមកណូកោណូកោណារៀបចំធ្វើណាអាហារភោជនប៉និតណាជប់លៀងឲ្យពូអាចារ្យនឹងដោយគាត់សម្គាល់ថាជាព្រះអរហន្តលះបង់អស់ហើយអត់មានជាប់ចំពាក់អីទេសម្ដីទៅសម្លៀកបំពាក់ណាឬទៅក៏បានចាត់ចែងឲ្យគេទៅហៅកូនប្រសាណាថាឲ្យមកប្រគេនផត្តាហារដល់ព្រះអរហន្តបាសិកាសាខាជាអរិយសាវិកាទៀតហើយគ្រាន់តែឮតែព្រះអរហន្តបញ្ញត្តិរូតរះមកភ្លាមណឹងអីដល់តែមកដល់សັບតែឃើញអញ្ចឹងវាសលាំងកាំងនៅឃើញថាអ្នកអស់នេះអត់មានការអៀនខ្មាស់អីអញ្ចឹងមិនព្រះរហន្តទេនឹកក្នុងចិត្តអញ្ចឹងហើយក៏បានតូលនៅពាកដូចជាតេះដៀលអញ្ចឹងពាកនឹងតេះដៀលដល់ពុកក្មេងថាលោកឪពុកហៅពួកដែលអត់មានហេរិអតបៈអញ្ចឹងមកថាព្រះរហន្តខ្ញុំមិនធ្វើការជាមួយទេត្រឡប់ទៅចូលដំណើរឋានរបស់ខ្លួនតែពួកអាចារ្យបន្ទោសនៅគេរិទ្ធិថែមមួយជាន់ទៀតលោកសិទ្ធិខ្វះស្រីណាទៅទៅយកស្រីកាគណីអញ្ចឹងមកគឺជាសារិការបស់ព្រះសម្មាសម្ពុទ្ធដំលោកសិទ្ធិឆាប់បន្តិញចេញពីផ្ទះហ្នឹងឲ្យឆាប់ទៅស្រីកាគណីនៅគេរិទ្ធិគាត់គិតថាមិនត្រូវបណ្ដឹងទេកូនប្រសាហ្នឹងណាដែលត្រឹមតែពាក្យប៉ុណ្ណឹងហ្នឹងមិនត្រូវទេមានកិច្ចការអ្វីវៃត្រូវមានក្តុំ2 8អ្នកជំនុំជម្រះទេព្រោះគណនជ័យសិទ្ធិបានបញ្ជូនក្តុំ2 8អ្នកដែលយល់កិច្ចការច្រើនណាស់ដើម្បីវិនិច្ឆ័យក្តីក្រែងលោកកូនស្រីនឹងមានខុសឆ្គងឆ្គងអីអីគឺសន្យាជាមួយគ្នានឹងចំឡងស្រេចហើយនឹងចាប់ទោសកំហុសអីវិសាខាកូនស្រីនឹងគឺត្រូវឲ្យក្តុំ2 8អ្នកមកតាមវិនិច្ឆ័យក្តីមកគេរិទ្ធិព្រមទាំងអស់ហើយមកគេរិទ្ធិនឹងមិនអាចនឹងបណ្ដឹងឧបាសិកាវិសាខាបានដោយងាយទេហើយក្នុងពេលហ្នឹងក៏វាគិតថាមិនត្រូវបណ្ដឹងអីដោយពាក្យរបស់អ្នកទាំងអស់ហ្នឹងនេះក៏បានពោលថាលោកម្ចាស់ហើយធម្មតាក្មេងតែប៉ុណ្្នឹងឯងមានកិច្ចការខ្លះក៏ដឹងទៅកិច្ចការខ្លះក៏មិនដឹងទៅសូមលោកម្ចាស់នៅស្ងៀមចុះលោកម្ចាស់ចែលគាត់ហ្នឹងណាបរិភពរួចហើយគាត់ក៏បញ្ជូនទៅលោកសិទ្ធិគាត់ក៏ពិសាបាយនៅនឹងភាជាអ្នកមាស
មេធុបាយះដែលមានទឹកតិចហ្នឹងក្នុងថ្ងៃមង្គលហ្នឹងចាប់ចាប់ពិភេកជាអ្នកមកបរិភោគចឹងទៅពុទ្ធបានសិកាវិសាខាដឹងថាពួកអាចារ្យទៅអស់ហើយក៏បានចេញមកប្រណិប័តបំរើពុកក្មេកនឹងដួសបាយម្ហូបអីជូនប្រកបយ៉ាងហើយកាន់ផ្លិតបក់បក់ប៉ុន្តែណាហើយពេលហ្នឹងមានភិក្ខុសង្ឃដែលមានបណិប័តជាវត្តមួយអង្គនិមន្តបណិប័តមកចូលមកផ្ទះពុទ្ធបានសិកាវិសាខាមិនប្រាប់ទេព្រោះតែគិតចេញកំឲ្យបាំងកំឲ្យបាំងលោកឪពុកក្មេកឲ្យគាត់បានឃើញភិក្ខុសង្ឃលោកពុកហ្នឹងគាត់ឃើញលោកច្បាស់ចេះតែគាត់ធ្វើមិនឃើញតែដាក់មុខគាត់ដាក់មុខធ្វើមិនឃើញពិសាបាយទៅគាត់អញ្ចឹងតែអញ្ចឹងឧបាសិកាវិសាខាក៏ទូលទៅលោកម្ចាស់សូមលោកម្ចាស់និមន្តទៅមុខចុះពុកក្មេកខ្ញុំម្ចាស់ហ្នឹងគាត់ជាប់រវល់បរិភោគអាហារចាស់ពីតែប៉ុណ្ណឹងមកគេរសិទ្ធិដាក់ផ្លាប់រែចុះឈប់បរិភោគណាពួកឯងមកយកបាយហ្នឹងទៅយើងឈប់បរិភោគហ่ะហើយនាំគ្នាចាក់ដៃនាងចង្រៃហ្នឹងចេញកុំឲ្យនៅផ្ទះយើងមកថាយើងបរិភោគលិមក់អីអាបានការសាខាមិននិយាយចំពាក្យលិមក់អីតែនិយាយថាអាហារចាស់ហ្នឹងហើយគាត់នោះអាហារចាស់ហ្នឹងវាលិមក់ហ่ะណែនាងឯងមិញហ្នឹងមកតេះដៀលយើងទ្រាំបានជាមួយមុខលោកម្ចាស់យើងទ្រាំបានតែមកឥឡូវមកថាឲ្យយើងបរិភោគដែលមកយើងទ្រាំលែងបានតែនាងឯងឆាប់ចុះចេញហ្នឹងហើយក្នុងពេលហ្នឹងអត់មានអ្នកណាមកប៉ះបល់ឧបាសិកាទេតែគ្នាបោះបាសិកាសាខាទាំងអស់នោះមានអាណាមកអីបាសិកាសាខាថាលោកឪពុកខ្ញុំម្ចាស់នេះណាមិនមែននាងកំភៈទេស័យរើសពីកំពង់ទឹកមកទេជាមនុស្សមានតកូលមានម៉ែមានឪហើយខ្ញុំម្ចាស់មកហ្នឹងក៏មានលោកក្តំពី8នាក់មកពី8តកូលដែលខ្ញុំម្ចាស់មានទោសអីក្រំពីនឹងវិនិច្ឆ័យទោសនោះលោកឪពុកក៏បានសន្យានឹងឪពុកបងខ្ញុំម្ចាស់រួចហើយហាអ្នកនឹងនិយាយត្រូវគិតៗអញ្ចឹងថាហើយណាតែហើយក្រំពីហ្នឹងណាក្រំពីហ្នឹងណាលោកសតិគេថាណែឯងមើលទោសនាងហ្នឹងណាហើយឆាប់នាំនាងហ្នឹងឲ្យចេញពីផ្ទះយើងណាមកថាយើងបោះឪពុកលើមកបានឧបាសិកាវិសាខានឹងឯងណាក្រំពីនឹងសួរថានាងម្ចាស់ពេតដូច្នោះមែនឬនឹងហៅឧបាសិកាវិសាខានាងម្ចាស់អ្នកដែលទៅជាមួយនឹងឧបាសិកាវិសាខានោះគឺអត់មានអ្នកណាហ៊ានហៅឧបាសិកាវិសាខាថានាងឯងរាប់រយពាន់អ្នកណាសិតតែហៅថាម្ចាស់ស្រីឬចវាយស្រីអត់មាននរណាហៅនាងទេគោរពបាសិកាសាខាណានឹងក្តំពីរហ្នឹងក៏មានពាក្យគូសំបាសិកាសាខាថាតាមពិតខ្ញុំមិនបានពោលថា
លោកពុកក្មេកនឹងពិសាល្មួយណាខ្ញុំថាកាត់កំពុងទៅពិសាអាហារចាស់ហ្នឹងដោយសារមានភិក្ខុដែលមានបណ្ឌិតបាជីវិតនៅបណ្ឌិតបាហើយលោកពុកក្មេកគាត់ឃើញហើយគាត់អត់មានក្តីជ្រះថ្លាដាក់បាតតលោកម្ចាស់ហ្នឹងទេអញ្ចឹងខ្ញុំគិតឃើញថាលោកពុកក្មេកហ្នឹងគាត់ពិសាអាហារហ្នឹងអាហារហ្នឹងគឺជាផលរបស់បនចាស់ដែលគាត់បានធ្វើពីមុនមកនឹងអាហារហ្នឹងគឺជាអាហាររបស់បនចាស់នឹងនៃដូច្នេះទេតើខ្ញុំមានថាគាត់ពិសាល្មួយណាណាអញ្ចឹងក្រុមទីហ្នឹងអញ្ចឹងលោកសិទ្ធិមានបានទៅឃើញទោសរបស់កូនប្រសាហ្នឹងឯណាតើលោកសិទ្ធិមានសេចក្តីក្រោបខឹងក្នុងរឿងអ្វីទៅថាបើរឿងអញ្ចឹងក៏ហីទៅចុះប៉ុន្តែណោះយកម្សិលមិញកណ្ដាលអាត្រៀតណោះឃើញនាងនាំគ្នាគ្នាទៅក្រោយផ្ទះមិនដឹងទៅធ្វើអីទេទៅចាប់កំហុសមួយទៀតហ្នឹងយកម្សិលមិញកណ្ដាលអាត្រៀតហ្នឹងមេលេណាមេលេដែលជាម៉ែរបស់សេះអាចិនីហ្នឹងវាកើតកូនបាសិកាសាខាដឹងអញ្ចឹងមិនអើពើមិនបានអណិតស្រាប់នាំគ្នាទៅជួយមេលេហ្នឹងកើតកូនទាំងដាអត្រេតជួយសម្រាលកូនឲ្យមេលេហ្នឹងណាហ្នឹងហើយឪក្មេងអត់ដឹងថាទៅធ្វើអីហ្នឹងចាប់កំហុសកូនស្រីនឹងនាំគ្នាទៅធ្វើអីក្រោយទេអានឧបាសិកាវិសាខាប្រាប់ចឹងទៅក្រុមពីរក៏កាត់ក្តីទៅទៀតទៅថាបើអញ្ចឹងមែនប៉ុន្តែនោះមុននឹងមកនោះមុននឹងមកហ្នឹងឪពុកនាងហ្នឹងប្រាប់ថាអ្មេចនោះកម្លៅយកភ្លើងពីក្នុងផ្ទះទៅក្រៅអ្មេចនោះហ្នឹងហើយមិនឲ្យយកភ្លើងទៅក្រៅហ្មេចបើញាតិចិត្តខាងរលត់ភ្លើងអស់វាអត់មានមិនឲ្យយកពីក្នុងផ្ទះទៅហ្នឹងបានក្តំពីនឹងសួរឧបាសិកាវិសាខាឧបាសិកាវិសាខាក៏បានបកស្រាយថាមិនមែនសម្ដៅយកភ្លើងដុតដាំបាយហ្នឹងទេហ្នឹងគឺសេចក្តីនេះកាលណាបើខ្ញុំម្ចាស់នេះណាបានដឹងរឿងមិនល្អរបស់ឪពុកក្មេកដឹងរឿងមិនល្អរបស់ម្ដាយក្មេកដឹងរឿងមិនល្អរបស់ប្តីហ្នឹងមិនត្រូវយករឿងមិនល្អហ្នឹងទៅនិយាយខ្ញុំសែណាស់នៅក្នុងអវាទរបស់ធនញ្ញជ័យសិទ្ធិ10ប្រការបដៅឧបាសិកាវិសាខានឹងឧបាសិកាវិសាខាបកស្រាយឲ្យឪពុកក្មេកហើយនឹងកដំពីអ្នកវិនិច្ឆ័យទោះពេលអីយ៉ាងណាហ្នឹងវិនិច្ឆ័យក្តីហ្នឹងបានស្ដាប់នៅក្នុងពេលហ្នឹងទាំងអស់ទាំង10ចំណុចហ្នឹងត្រង់ដែលថាកុំឲ្យនាំភ្លើងពីក្នុងផ្ទះចេញទៅក្រៅហ្នឹងណាគឺរឿងរ៉ាវមិនល្អរបស់ឪពុកក្មេកណៃក្មេកនឹងប្តីហ្នឹងកុំនាំយកទៅនិយាយប្រាប់អ្នកក្រៅថាឪពុកក្មេកខ្ញុំហ្នឹងវាចេះប្តីខ្ញុំហ្នឹងវាចេះអាហ្នឹងហើយអានាំយកទៅនិយាយហ្នឹងឲ្យភ្លើងហ៎ឲ្យភ្លើងដតីក្រៃលែងជាងហ្នឹងមិនមែនទេហ្នឹងភ្លើងហ្នឹងវាភ្លើងខ្លាំងណាស់កុំឲ្យនាំយកទៅអញ្ចឹងទេតាអីប៉ុណ្ណឹងគាត់គាត់ស្ដាប់បានតែមួយហ្នឹងដល់អាទី2គាត់ថាអីចុះអាមិនឲ្យនាំភ្លើងក្រៅមកក្នុងនោះមិនទៅបើផ្ទះយើងវាលត់ភ្លើងអស់មិនឲ្យទៅយកពីផ្ទះគេមកមិនហ្នឹងបានឧបាសិកាសាខាប្រាប់ទៅ
មិនមែនភ្លើងនឹងទេគឺបើអ្នកដតីខាងក្រៅនឹងមាននិយាយរឿងអាក្រក់អំពីពុកក្មេកណៃក្មេកនិយាយរឿងអាក្រក់ពីប្តីយ៉ាងនេះមួយយ៉ាងនោះមួយមិនត្រូវនាំយករឿងនឹងមកនិយាយញុះញង់អុចអាលអ្នកនៅក្នុងផ្ទះទេមិនត្រូវជម្រាបពុកក្មេកណៃក្មេកទេនឹងអាហ្នឹងហើយដែលថាកុំឲ្យនាំភ្លើងពីក្រៅចូលមកក្នុងផ្ទះនោះរួចបានសិកាសារីបរាប់ឲ្យសពគ្រប់ទាំង10អញ្ចឹងទៅដែលថាកប់បីឲ្យដល់បកគលដែលឲ្យតែម្យ៉ាងហ្នឹងបើបកគលណាខ្ជិលឲ្យវាយវ៉ាន់អីឧបករណ៍ប្រើប្រាស់ទៅគេយកត្រឡប់មកសងវិញអាហ្នឹងពេលក្រោយសុំឲ្យខ្ជិលអាហ្នឹងទី3នោះហើយទី4កុំឲ្យដល់បកគលដែលមិនឲ្យដែលគេខ្ជិលទៅឲ្យគេអត់សងវិញអាលើក្រោយគេមកខ្ជិលកុំឲ្យនឹងអញ្ចឹងណាហើយទី5នោះកប់បីឲ្យទាំងបកគលដែលឲ្យទាំងបកគលដែលមិនឲ្យអាហ្នឹងគឺបើញៀតមិត្តតែជាអ្នកកំសត់ក្តីក្រដែលគេខ្ចីទៅហើយមុនហ្នឹងខ្លះគេឲ្យខ្លះគេមិនឲ្យអាហ្នឹងក៏ហេតុទៅជាញាតិជាមិត្តហើយគេមកខ្ចីក្រោយទៀតក៏ឲ្យទៅហ្នឹងទី5នោះនៅទី6ក៏បីអង្គុយជាសុកហ្នឹងពេលដែលឃើញឪពុកក្មេកម្ដាយក្មេកឃើញប្តីមកក៏បីក្រោកឈរហ្នឹងដែលឈ្មោះថាអង្គុយជាសុកនោះបរិភោគជាសុកហ្នឹងក៏មកបរិភោគមុនពុកក្មេកណៃក្មេកកម្លោយបរិភពមុនសាមីត្រូវគោរពប្រព្រឹត្តបរិបត្តិជូនពុកក្មេកណៃក្មេកនឹងបរិភពនឹងឲ្យបានស្រួលបួលសំខ្លួននឹងបរិភពតាមក្រោយចឹងទៅនឹងគឺការបរិភពនឹងជាសុខបំរើពុកក្មេកណៃក្មេកនឹងគាត់ទៅដៅមកល្អអញ្ចឹងណានឹងណាហើយទី6ហ្នឹងក៏ដេកដែរជាសុខនោះក៏កម្លោយដេកមុនឪពុកម្ដាយក្មេកកុំឲ្យទៅដេកមុនប្តីនោះនឹងគឺត្រូវប្រណិប័តគោរពឲ្យបានស្រួលបួលសំដេកខ្លួនឯងនឹងអញ្ចឹងណាហើយទីណានឹងទី8រួចហើយណាទៀតណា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 ចាំមើលណាចាំមើលទី1កំណំភ្លើងពីក្នុងផ្ទះទៅក្រៅទី2កំណំភ្លើងពីក្រៅមកក្នុងអញ្ចឹងទេណាទី3ក៏3ឲ្យដល់បុគ្គលដែលឲ្យទី4នោះមិនឲ្យដល់បុគ្គលដែលមិនឲ្យទី5នោះក៏3ឲ្យដល់បុគ្គលដែលទាំងដែលឲ្យទាំងដែលមិនឲ្យបានទី6ក៏3អង្គុយជាសុខទី7បរិភោគជាសុខទី8ដែលជាសុខណាទី9ក៏3បំរើភ្លើងគឺត្រូវឲ្យឃើញឪពុកក្មេកដៃក្មេកនឹងប្តីនឹងជាគំនូរភ្លើងឬក៏ដូចជាស្ដាច់ពោះឬស្ដាច់នៃអញ្ចឹងត្រូវឲ្យឃើញអញ្ចឹងណាហ្នឹងដែលបំរើឪពុកក្មេកដៃក្មេកបំរើប្តីនឹងដូចជាគេបំរើភ្លើងអញ្ចឹងហើយទី10នោះប្របីសំពះបូជាទេវតាក្នុងផ្ទះត្រូវឃើញឪពុកក្មេកដៃក្មេកប្តីក៏ដូចជាទេវតាហើយឃើញសមណៈព្រាហ្មណ៍នឹងនិមន្តចូលមកក្នុងផ្ទះឃើញសមណព្រាហ្មណ៍នឹងដូចជាទេវតាត្រូវគោរពប្រណិប័តទេវតាក្នុងផ្ទះនឹងអញ្ចឹងដល់អញ្ចឹងទៅបានកដំទីនឹងគាត់សួរទៅម៉េចលោកសិទ្ធិឃើញទោសស្អីទៀតទេអត់ទេអត់ឃើញអីទៀតទេដាក់មុខជាយ៉ាងចោះដល់អញ្ចឹងទៅបានឧបាសិកាវិសាខាថាដែលលោកឪពុកក្មេកបណ្ដែងខ្ញុំមុនដំបូងហ្នឹងខ្ញុំមិនទៅមិនទាន់ទៅទេម៉ែអំពីមានកដំពីនឹងឯងជាអ្នកវិនិច្ឆ័យសេចក្តីប៉ុន្តែឥឡូវនេះ
វិនិច្ឆ័យសេចក្តីស្រេចបាច់ស្រួលបួលហើយអញ្ចឹងខ្ញុំនឹងទៅហើយអញ្ចឹងអ្នកទាំងអស់គ្នារៀបចំយានរៀបចំអីវ៉ៃអីវ៉ាន់យើងត្រឡប់ទៅតកោយើងវិញតកោប្រកាសប្រាប់ទាំងអស់គ្នាមកគេរិទ្ធិខាត់ហ្នឹងកូនស្រីកូនស្រីកុំទៅណាកូនស្រីណាឲ្យឪពុកសុំទោសកូនស្រីសុំទោសណាសុំទោសបានទីការសាខាទៀតបានទីការសាខាអត់តាន់ប្រូមែថាទោសប៉ុណ្ណឹងអត់អីទេកូនលើកលែងបានប៉ុន្តែតកូលខាងកូនធ្លាប់តែធ្វើទេដល់ព្រះភិក្ខុសង្ឃមានប្រសម្មាសម្ពុទ្ធជាប្រធានឲ្យកូនមនុស្សនឹងអត់បានធ្វើតលតែកូនបានធ្វើទានជាមួយនឹងព្រះភិក្ខុសង្ឃជាមួយនឹងព្រះសម្មាសម្ពុទ្ធបានកូននៅអញ្ចឹងធ្វើអីក៏បានដែរកូនស្រីធ្វើអីក៏បានដែរនឹងបោបានសិកាសាខាបានឧបាសិកាសាខានឹងឯងបានឱកាសធ្វើទានណាអត់ចាំយូរទេនឹងរតនាព្រះភិក្ខុសង្ឃមានពុទ្ធជាប្រធានក្នុងថ្ងៃនឹងឯង8ថ្ងៃស្អែកទទួលផតព្រះអង្គនឹងភិក្ខុសង្ឃក៏ទទួលណាថ្ងៃស្អែកឡើងណាបាសិកាវិសាខាក៏បានចាត់ចែងរៀបចំចង្ហាន់បិណ្ឌបាតហើយក៏បានគេឲ្យទៅអញ្ជើញទៅក្មេងក្នុងការនោះពួកអាចារ្យដឹងថាព្រះសម្ណៈគោដំភិក្ខុសង្ឃទៅទទួលផាត់ក្នុងផ្ទះហ្នឹងនាំគ្នាទៅអង្គុយឡោមផាត់ផ្ទះហ្នឹងចឹងណាដល់ឬគេមកអញ្ជើញលោកសិទ្ធិអញ្ចឹងទៅផាត់លោកសិទ្ធិកុំទៅណាណាលោកសិទ្ធិគាត់ក៏ប្រាប់ទៅវិញថាឲ្យកូនស្រីថ្វាយចង្ហាន់តែឯងទៅចុះអញ្ចឹងបាសិកាសាខាសុបាយចិត្តណាបានថ្វាយចង្ហាន់រួចទៅដល់ពេលត្រូវស្ដាប់ធម៌នៅស្ដាប់ធម៌ក៏បានឲ្យគេទៅអញ្ជើញពុកក្មេកទៀតលើកហ្នឹងពុកក្មេកគិតថាអត់មកស្ដាប់ធម៌ទេអត់គួរសមមែនទេអញ្ចឹងត្រូវទៅទៅពួកអាចារ្យថាបើលោកសិទ្ធិទៅទៅកំនៅពីមុខព្រះសម្មាគោដំត្រូវនៅខាងក្រៅដងនួនពួកអាចារ្យគេទៅចាក់ចែងចងវងនួនចងវងនួនខ្លួនឯងឲ្យលោកសិទ្ធិនៅខាងក្រៅដងនួនហ្នឹងព្រះរាមភិបអង្គមានព្រះតម្រេះថាអ្នកឯងនៅក្រៅដងនួនក៏ដោយនៅក្រៅជាងផ្ទះក៏ដោយនៅម្ខាងភ្នំក៏ដោយនៅក្រៅចក្រវាលក៏ដោយដែលជាព្រះសម្មាសម្ពុទ្ធដូចជាតថាគតបំណងឲ្យអ្នកឮហើយគឺអ្នកត្រូវតែបានឮធួរដែលថាគាត់សំដែងអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គចាប់សំដែងប្រកាសអនុពពីកថាទៀតអនុពពីកថានោះព្រះអង្គសំដែងច្រើនណាសម្រាប់ក្រហស់នឹងទៀតព្រះអង្គសំដែងណាដើម្បីបោកគក់លាងអាសន្តានចិត្តដែលវាសូវមកដែលវាប្រឡាក់ទៅដោយកាមគុណសម្បត្តិប្រពលៀបយោះជារបស់មនុស្សហ្នឹងត្រូវបោកគក់ទៅដោយទៀនសិលទៀននៃកថាសិលកថាឲ្យសំដែងសក្កិកថាឋានសួគ៌មកកុំឲ្យវាជាប់ជ្រុបងប់នៅតែក្នុងសម្បត្តិមនុស្សហ្នឹងហើយទៀនសិលហ្នឹងគឺថាវាជាហេតុណាទៀនហ្នឹងនឹងវាជាហេតុនៃសម្បត្តិទេពក្នុងឋានសួគ៌ទេវលោកហ្នឹងឯងព្រះអង្គសម្ដែងដូចចាប់ក្រួនដើមស្វាយឬដើមព្រីងទម្លាក់ផ្លែមកអញ្ចឹងទៀនព្រះអង្គសម្ដែងទៅធัวហ្នឹងអ្នកដែលស្ដាប់ពធរបស់ព្រះអង្គហ្នឹងហាក់ដូចជាថាព្រះអង្គសម្ដែងមកចំពោះខ្លួនតែឯងអញ្ចឹងនឹងប្រៀបបីដូចជាព្រះច័ន្ទដែលនឹងរះឡើងក្នុងមេឃស្លាស់នៅកណ្ដាលអាកាសពេញវងអញ្ចឹងណាមនុស្ស
គ្រប់គ្រប់គ្នានៅឃើញតែប្រចាំនៅលើក្បាលរៀងរៀងខ្លួនអញ្ចឹងអ្នកស្ដាប់ព្រះធម៌របស់ព្រះអង្គនៅកន្លែងណាក៏ដោយនឹងហាក់ដូចជាព្រះអង្គសម្ដែងមកចំពោះខ្លួនអញ្ចឹងនេះដោយអានុភាពបារមីនៃទានដែលព្រះអង្គធ្លាប់បានរំពេញមកកាលដែលព្រះអង្គនៅជាព្រះបរមពុទ្ធិស័ក្តិណានឹងព្រះអង្គធ្លាប់កាត់ទសីស័កក្នុងការធ្វើទានដូចជាព្រះធម៌ព្រះអង្គធ្លាប់ខ្វេះបណេធ្វើជាឆ្នាំព្រះអង្គធ្លាប់ពុះទ្រូងយកបេះដូងព្រះអង្គធ្លាប់លះបង់បុតភិរិយាសពគ្រប់ទាំងអស់ដោយអំណាចនៃទាននឹងធ្វើឲ្យការសម្ដែងព្រះធម៌របស់ព្រះអង្គចង់ឲ្យអ្នកណានៅឆ្ងាយយ៉ាងណាឬយ៉ាងណាក៏បានហើយប្រកបដោយជាសម្ដែងចំពោះបុគ្គលនឹងតែម្នាក់អញ្ចឹងណានឹងនៅពេលនឹងឯងមេគេរិសិទ្ធិទៀតបានស្ដាប់ព្រះធម៌របស់ព្រះរាមាប្រភេទនៅខាងក្រៅវាំងនោះនឹងក៏បានឃើញធម៌ទៀតមិនឃើញធម្មជាតិណាដែលកើតឡើងហើយតែមានការវិញ្ញាសទៅជាធម្មតាមេគេរិសិទ្ធិបានសម្រេចសោតាបតិផលទៀតយីអស្ចារ្យមែនទែនទៀតនឹងមេគេរិសិទ្ធិបានឃើញធម៌បានសម្រេចធម៌ណាទៀតបានដល់នៅសេចក្តីឃ្លាវខ្លាអស់នៅសេចក្តីសង្ស័យឆ្លងរួចផុតពីសេចក្តីសង្ស័យអត់មានអាចារ្យណាខាត់បានទេបើចំនួនចេញមកហើយចេញមកមុនដំបូងអត់មានតម្រង់ទៅរកព្រះទេទៅចូលទៅរកឧបាសិកាវិសាខានៅពីមុខព្រះនឹងឯងចាប់បៅដោះឧបាសិកាវិសាខាបៅដោះមែនទេណាហ្នឹងរួចទៅសុំឲ្យកូនស្រីនឹងឯងជាម្ដាយសុំជាម្ដាយហ្នឹងរួចអលេងមាត់ពីដោះបាសិកាសាខាទៅបានចូលទៅជាបាច់ប្របាទព្រះរាមាភិយយោមាត់ទៅជញ្ជប់ប្របាទព្រះរាមាភិយទៀតប្រកាសថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនេះគឺជាមិគេរិសិទ្ធិខ្ញុំព្រះអង្គនេះគឺជាមិគេរិសិទ្ធិខ្ញុំព្រះអង្គអស់កាលដ៏យូរមកហើយអត់បានដឹងថាទានដែលធ្វើនៅក្នុងព្រះសាសនានេះមានផលច្រើនទេតែតែក្នុងពេលនេះឯងបានដឹងថាទានដែលបានតម្កល់ដោយល្អក្នុងព្រះសាសនានេះមានផលច្រើនបបិទ្ធព្រះអង្គដោយចម្រើនកូនប្រសាររបស់ខ្ញុំព្រះអង្គនេះឯងដែលបានជួយខ្ញុំព្រះអង្គឲ្យបានរួចពីអបាយភូមិកូនប្រសាស្រីរបស់ខ្ញុំព្រះអង្គឈ្មោះវិសាខានេះឯងដែលបានជួយឲ្យខ្ញុំព្រះអង្គបានរួចអំពីសភាពសៅម៉ងខ្ញុំព្រះអង្គបានដល់នៅប្រពុតដល់នៅប្រធัวដល់នៅប្រសង់ជាទីពឹងទីរលឹកសូមព្រះអង្គទ្រង់បានចាំនឹងខ្ញុំព្រះអង្គនេះថាជាបាសកចាប់តាំងពីពេលនេះរហូតតទៅនឹងរៀបរាប់ច្រើននៅក្នុងពេលហ្នឹងណានឹងនឹងគឺជាគុណរបស់បាសិកាវិសាខាបាសិកាវិសាខាចាប់ពីពេលនឹងមកមានឈ្មោះថាមិគេរមេតដាគឺជាម្ដាយរបស់មិគេរសិទ្ធិតាំងពីពេលនឹងមកណាណាបាសិកាវិសាខារដ្ឋនេព្រះតមានភិក្ខុនឹងភិក្ខុសង្ឃទ្រង់ទទួលចង្ហាន់ក្នុងថ្ងៃស្អែកទៀតទៀតថ្ងៃស្អែកព្រះអង្គទ្រង់ប្រកសម្ដែងទៅធួភិរិយារបស់មិគេរសិទ្ធិបានសម្រេចស្រោតតាមម្នាក់ទៀតទៀតនឹងហើយប្តីអត់ឮថាបានអីទេប្តីហ្នឹងក្រំតែថានៅក្នុងតកូលហ្នឹងក្រោយមកទៅជាទីកន្លែងដែលបានទទួលភិក្ខុសង្ឃណាទៀតនឹងពោពេញទៅដោយសម្ពុតការសាវកពើលឿងហ្នឹងឯងនឹងសម្បូរទៅដោយចំហាយក្លិនរបស់អ្នកមានសិលដែលជាអ្នកប្រព្រឹត្តធម៌មានវត្តបប្រតិបត្តិដ៏ល្អទោះព្រឹកទោះល្ងាចហ្នឹងឯងនឹងហើយប្តីនឹងអត់ឮថាបានសម្រាប់អីឬក៏មិនបានអីនឹងយ៉ាងណាបើឮថាសបោតកូនប្តីនឹងណាកូននោះច្រើនណាស់បាតិកាវិសាខាហ្នឹងមានកូន20ប្រុស10ស្រី10ទៀតណាហ្នឹងហើយកូនម្នាក់ម្នាក់ហ្នឹងមានកូនខ្លួនឯង20 20ទៅទៀតហ្នឹងចៅរបស់បាតិកាវិសាខាគិតទៅ400នាក់ហ្នឹងហ្នឹងហើយដល់ទៅចៅទួត8000ទៀតណាណាំ
ចៅទួត 8,000 សរុបទៅក្រំយថាកូន20កូន20ចៅ400ចៅទួត 8,000 វាត្រូវ 8,420 មួយហើយជីដូននឹងគឺបានទីកាយសាខានឹងតែនឹងនៅក្រោយពីព្រះអង្គប្រតិភិយទៅណាតែតែមានបន្តបន្តទៅកាលដែលព្រះអង្គគង់ទៅជន់នៅឡើយមិនទាន់មានច្រើនអញ្ចឹងទេពីប្រោបាទីកាយសាខាបងអូនព្រះសម្មាសម្ពុទ្ធច្រើនណាបងអូន33ឆ្នាំទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងក្នុងបច្ចុប្បន្ន35ទ្រង់ត្រាស់ដឹងបាន5ឆ្នាំក្នុងវស្សាទី5គង់ចាំវស្សានៅកោដាគេរសាលានៃមហាវ័នជិតក្រុងវេសលីក្នុងរវាងហ្នឹងក្នុងរវាងវស្សាទី5ហ្នឹងរវាងវស្សាទី5និងទី6ក្នុងចន្លោះវស្សាហ្នឹងណាព្រះអង្គចេញពីនគរវេសលីបានព្រះអង្គយាងទៅផតិយៈនគរហ្នឹងឯងក្នុងកាលហ្នឹងបាទជាការសាខាទើបតែអាយុ7ឆ្នាំហ្នឹងព្រះដ៏មានភាពព្រះអង្គបច្ចុប្បន្ន40ហើយហ្នឹងបាទជាការសាខានៅរហូតខ្លួនឯងអាយុ120នោះនឹងបានសិកាវិសាខាមានកម្លាំងខ្លាំងណាស់ទេមានកម្លាំងស្មើនឹងដំរី5កម្លាំងដំរី5ផ្គុំគ្នាស្មើនឹងកម្លាំងរបស់សិកាវិសាខា1ដំរីពេញកម្លាំងណាពេលមួយធ្វើដំណើរចេញអំពីវត្តចេតពន្ធមកមានស្រីស្រីជាបរិវារ500នាក់ហ្នឹងព្រះជាលឺតំណឹងកម្លាំងរបស់ឧបាសិកាវិសាខាចង់សាកល្បងបលែងដំរីមួយមកក្នុងពលានលួងពួកស្រីនឹងខ្លះរត់ចោលឧបាសិកាខ្លះក៏មិនរត់ចោលឯនៅជាមួយឧបាសិកាបាទការសាខាថារឿងអីហ្នឹងពួកទេសីប្រាប់ថាឮមកថាព្រះជាចង់សាកលបងកម្លាំងប្រមែម្ចាស់បានសិកាគិតថាតែចាំបាច់រត់អីដំរីហ្នឹងបើអញគិតយ៉ាងម៉េចទេបើចាប់ដំរីហ្នឹងខ្លាំងដំរីហ្នឹងងាប់ណាបានសិកាសាខាចាប់ដំរីខ្លាំងងាប់តែដំរីហ្នឹងកម្លាំងខ្លាំងលើស្មើនឹងដំរី5ហើយទៅទុបនឹងដំរី1ដំរីហ្នឹងទុបមិនឈ្នះងាប់ហ៎អញ្ចឹងក៏មកដំរីហ្នឹងលំបាកខ្លាំងកំពុងឲ្យបាល់សម្រុកមកយកតែរាមដៃ2ទេតែកេះប្រម៉ោយកេះតម្រៃនឹងពវលខ្លួនអុកកគូទៅនដីគិតត្រឡប់ថយក្រោយវិញវឹងទេក្រំតែរាមដៃវិសាខា2ណាតម្រៃកំពុងរត់ចូលមកនោះយកទៅទុកប្រម៉ោយកេះចេញទៅតម្រៃនឹងវិលខ្លួនដួលរត់ត្រឡប់ទៅក្រោយវិញទេកម្លាំងពពួកជនចាំមើលនឹងអ៊ូអែស្រែកត្រេកអរពោសັບសាទុការឲ្យដល់បានសិកាវិសាខានឹងមានទាសីតែម្នាក់ទេទាំងក្នុងបណ្ដាទាសីទាំងអស់ដែលមានកម្លាំងស្មើនឹងនាងអាចទទួលទុកដាក់អាវមហាលតាប្រសាទនឹងបាននឹងមកគេរិទ្ធិតាំងពីគាត់មានសេចក្តីជ្រះថ្លាមកគាត់គិតថាកុំឲ្យកូនប្រសាគាត់នឹងប្រើអាវនឹងធ្ងន់ខ្លាំងពេកគាត់ធ្វើអាវមួយអាវឈ្មោះខេនមត្តកៈនឹងខោណូមោដោយន្តោក៏មានតម្លៃ100,000ហបណៈវិស្រាលគ្រាន់សម្រាប់ឲ្យកូននឹងប្រើប្រាស់គ្រប់ពេលវេលាណាពេលមួយនៅក្នុងនគរសាវត្ថីហ្នឹងគេលេងបន់ប្រចាំឆ្នាំពួកអ្នកស្រុកក៏បានអញ្ជើញឧបាសិកាវិសាខាឲ្យទៅបរិភោគអាហារហើយក៏ឧបាសិកាវិសាខាក៏ពាក់អាវមហាលតាប្រសាទនឹងទៅ
មហាដាប្រសាទដែលបានមកអំពីបេតាពីនគរសាកេតមកណាអៅមង្គលការនោះណាពាក់ទៅរួចទៅមិនដឹងទៅឯណាគេឯងទៅលេងនេះទៅលេងណោះទៅខ្លួនឯងមិនដឹងទៅឯណាទៅវត្តចូលទៅវត្តចេតពុនដល់ចូលទៅវត្តនឹកឃើញថាមិនត្រូវពាក់អៅនោះទេព្រោះអៅនោះវាពាក់ទៅទូមកលើក្បាលហើយវាមានរូបជាកងោកមិនត្រូវទេអញ្ចឹងត្រូវដោះវិជ្ជាពងពេកទៅឲ្យជាសីដែលមានកម្លាំងស្មើនឹងតំដី5ប៉ិនគ្នាហ្នឹងទៀតគឺទៅកម្លាំងធៀតខ្លាំងណាស់ទៀតមនុស្សធម្មតាឲ្យតំដីស្មើនឹងតំដី5បានទទួលអាវនឹងបានណាជាសីធម្មតាអត់បានទេយងអាវនឹងមិនរួចទេហ្នឹងរួចទៅក៏បានពាក់អាវខនមត្តកៈដែលមេកេរសិទ្ធិបានធ្វើជាគុណបំណាច់ឲ្យដល់កូនស្រីនោះពាក់ចូលទៅស្ដាប់កថាស្ដាប់កថារួចទៅស្វែងបង្គំព្រះរាមាភិជាចេញមកវិញទៀតស្អីផ្លិចឲ្យអាវមហាដតាប្រសាទនៅវត្តចេតពុនទៀតទៅព្រះអនន្តហ្នឹងមានប្រកដីរើសរបស់អ្វីៗដែលគេផ្លិចទុកម្ដងដល់អញ្ចឹងទៅបានទូព្រះរាមាភិថាបានសិក្ខាវិសាខាផ្លិចអាវព្រះអង្គថាអនន្តរើសទុកក្នុងកន្លែងដ៏សំគួរទៅព្រះអនន្តក៏បានរើសទៅទុកនៅកន្លែងមួយដល់បាសិកាវិសាខាចេញមកក្នុងបរិវេណវត្តនឹងឯងជាមួយនឹងសុភយាបាសិកានឹងដើម្បីឲ្យបានជ្រាបថាភិក្ខុណាជាអកណ្ឌកភិក្ខុណាជាភិក្ខុដែលត្រូវធ្វើដំណើរចេញទៅឆ្ងាយភិក្ខុណាមានអពាតអីអីចឹងទៅនឹងដើរជាមួយសុភយាបាសិកាសុភយាបាសិកានឹងបានទៅជួបនឹងភិក្ខុអពាតមួយអង្គនឹងដែលលោកមានអពាតទៅលោកមានបំណងចង់ឆាន់ទឹកសុខស្អាតសពិយាបាសាសពិយាបាសិកានឹងរាប់រួតែគេលោកទៅរួមមិនបានអានឹងរឿងមួយទៀតនោះណាទៀតក្នុងពេកហ្នឹងដើរជាមួយគ្នាទៀតដើរជាមួយបាសិកាវិសាខាហ្នឹងអានឹងរឿងសពិយាផ្សេងមួយទៀតទៅតែត្រង់តែក្នុងកំពីសម្ដែងថាក្នុងពេលហ្នឹងឯងដែលបានរាប់រងរួសាច់ពេលរកថ្ងៃស្អែកហ្នឹងអត់មានគេលក់សាច់នោះបានអាសាច់ភ្លើខ្លួនឯងឲ្យជាសីធ្វើជាទឹកសុខយកមកប្រគេនលោកណាហ្នឹងឯកតតិកៈមួយដែរណាបងណេតសុភយាបាសិកាហ្នឹងជាកំពូលលើបាសិកាផ្នែកខាងអីនៅលើបងណេតណាហ្នឹងហ្នឹងហើយបាសិកាសាខាក៏បានបែកគ្នាពីសុភយាបាសិកាទៅនេះជាងសិក្សាមើលទៅជីវិតបាសិកាជាព្រះរិយបុគ្គលចឹងគួរឲ្យជ្រះថ្លាណាណាជាមិត្តសម្លាញ់នឹងគ្នានឹងបាសិកាចេញផុតពីវត្តមកសួរទេស័យយកអាវមកឲ្យខ្ញុំពាក់អងផ្លេចបាត់ផ្លេចបាត់ផ្លេចនៅកន្លែងស្ដាប់ធោះអញ្ចឹងនាងទៅយកមកប៉ុន្តែប្រសិនបើលោកម្ចាស់អនន្តនឹងឯងរើសទុកនឹងមិនបាច់យកមកទេណាយើងលះបង់តែម្ដងទៅព្រោះយើងអត់ប្រើប្រាស់របស់ដែលពិខុចាប់ពណ៌ហើយទេបាទការសាខាដឹងរឿងពីមុនមកថាអ្នកទៅស្ដាប់ធម៌ទៅផ្លេចអីព្រះអានរើសទុកហើយក្រៃលោកវាអញ្ចឹងផ្ដាំឲ្យហើយទេសេទៅព្រះអានសួរនាងមរោអីមរោអើម៉ែម្ចាស់វិសាខានេះនៅនេះអាត្មារើសទុកអើបើអញ្ចឹងម៉ែម្ចាស់ថាអត់ឲ្យយោទេបើលោកម្ចាស់រើសទុកហើយត្រឡប់មកវិញដៃទៅទេប្រាប់ដល់ឧបាសិកាបាសិកាថាលះអញ្ចឹងហើយប៉ុន្តែបើទុកអើនឹងទៅនាំឲ្យលោកម្ចាស់អនន្តនិងព្រះសង្ឃពិបាកចាប់ចែកណាអញ្ចឹងឲ្យនាងទៅយកមកក៏ឲ្យនាងនឹងទៅយកមកដាក់កូនទេដើរលក់អាវនឹងទាំងដើម្បីយកប្រាក់
មកជាបច្ច័យ4សម្រាប់ព្រះសង្ឃទៅទុកអាវហ្នឹងនឹងយកទៅធ្វើអីលោកមកយកមកលក់ឲ្យបានជាត្រកសម្រាប់បច្ច័យ4ទៅអត់មានណាទិញអត់មានណាមានប្រាក់ទិញវាថ្លៃណាឲ្យជាងគេមកវាយតម្លៃដឹងថា9កោដអាវហ្នឹងឲ្យថ្លៃឈ្នួលគឺ100,000អញ្ចឹងមកដូច្នេះអ្នកណាទិញវាត្រូវតែ9កោដហើយ100,000ថាប៉ណ្ណាអត់មានណាទិញនៅក្នុងព្រះធម្មបទកថាសម្ដែងប្រាប់ថានៅផែនប្រតិពីនឹងអ្នកមានអាវនឹងតែ3អ្នកទេទៀតគឺព្រះនាងមលកាដែលជាភរិយារបស់ពន្ធលក្ខិណាបតីអ្នកមលក្សត្រក្នុងនគរកុសិណារាហ្នឹងម្នាក់ហើយនឹងធីតាសិទ្ធិបរិណសីហ្នឹងម្នាក់ហើយនឹងវិសាខាមិនតែ3អ្នកហ្នឹងឯងអត់មានណាទិញអញ្ចឹងទិញខ្លួនឯងបាទកាលຕົកអាវនឹងទៅរកឲ្យគេចាត់ចែងយកត្រប9កោដ1ខែហ្នឹងយកទៅក្នុងវត្តហ្នឹងឯងក្រាបទូលព្រះរាជាពុភីអំពីរឿងនៅផ្លេចអាវហ្នឹងខ្ញុំម្ចាស់មិនប្រើប្រាស់ទេនៅអាវដែលសមណៈបានចាប់ពណ៌ហើយអញ្ចឹងខ្ញុំម្ចាស់យកទៅលក់អត់មានណាទិញខ្ញុំម្ចាស់ទិញខ្លួនឯងយកប្រាក់ហ្នឹងមកអញ្ចឹងតើប្រាក់ហ្នឹងគួរចាត់ចែងទៅក្នុងបច្ច័យ4បច្ច័យណាមួយសំគូព្រះអង្គទូលសួរព្រះរាជាពុភីណាបានព្រះរាជាពុភីថានាងចូលចាត់ចែងសេនាសនៈដំណើររបស់សង្ឃនៅខាងកើតក្រុងហ្នឹងល្អណាស់អញ្ចឹងក៏បានយកប្រាក់9កោដហ្នឹងឯងទិញដីក្រំថ្លៃដីសម្រាប់កសាងវិហារវត្តហ្នឹងណាទានអស់9កោដហើយយក9កោដថែមមកទៀតដើម្បីកសាងវិហារទានហ្នឹងនៅក្នុងពេលដែលព្រះរាជាមានភិក្ខុទ្រង់ទទួលផតាហារពីផ្ទះអនាថាបិណ្ឌរួចទៅព្រះអង្គទ្រង់យាងចេញខុសខ្លោងទ្វារទានខ្លងទ្វារឆ្លាប់តែព្រះអង្គគង់នៅក្នុងក្រុងសាវត្ថីនឹងផ្សេងដល់លើកនេះចេញទៅខ្លងទ្វារខាងជើងអញ្ចឹងគេដឹងថាព្រះអង្គមកតែទ្រង់យាងទៅឆ្ងាយហើយព្រោះព្រះអង្គទ្រង់ជ្រាបទៀតទ្រង់ជ្រាបមានទេវបុត្រម្នាក់ចុតិអំពីឋានសួគ៌មកនឹងឯងមកបដិសន្ធិនៅក្នុងផតិយនគរមានឧបនិស្ស័យព្រះអង្គទ្រង់យាងទៅប្រោះព្រះអង្គទ្រង់យាងទៅបានសិកាតែថ្វាយបង្គំព្រះអង្គទ្រង់យាងចារឹកទៅឆ្ងាយឬសាខាតថាគតទៅឆ្ងាយសូមព្រះអង្គទ្រង់យាងត្រឡប់មកព្រោះខ្ញុំម្ចាស់ត្រូវកសាងវិហារតថាគតទៅឆ្ងាយយូរបានមកវិញវិសាខាថាព្រះអង្គនោះក៏ជ្រាបពិខុសអង្គណាអាចដឹងនៅក្នុងកិច្ចការកសាងនឹងហើយអញ្ចឹងសូមព្រះរាជមានភារព្រះអង្គទ្រង់ចាត់ភិក្ខុសង្ឃអង្គណាដើម្បីជួយក្នុងកិច្ចការដែលខ្ញុំម្ចាស់បានធ្វើហើយឬតែមិនទាន់ធ្វើនឹងឲ្យដល់ខ្ញុំម្ចាស់ចឹងនាងទទួលបាបខ្លួនឯងទៅឧបាសិកាវិសាខាចិត្តដឹកនឹងព្រះអនុមទៅពិតមែនប៉ុន្តែនឹកឃើញថាប្រមុខកលែនវិញប្រលោកកំពូលខាងរិទ្ធអញ្ចឹងដើម្បីជួយក្នុងកិច្ចការកសាងវិហារនឹងឲ្យឆាប់រួចក៏ទៅទទួលបាបប្រមុខកលែនមុខកលែនក៏បានមើលពភៈព្រះរាមវិភាព្រះរាមវិភាក៏ត្រាស់ថាមុខកលែនអ្នកចូលនាំភិក្ខុសង្ឃទាំង500ដែលជាបរិវាររបស់អ្នកត្រឡប់ទៅវិញចុះព្រះមកលៀនក៏នាំពិកសំ500ត្រឡប់មកដើម្បីជួយនៅក្នុងនវៈកម្មហ្នឹងណាជួយហ្នឹងគ្រាន់តែជួយចាត់ចែងប្រាប់ថាត្រូវកសាងរបៀបយ៉ាងនេះយ៉ាងនេះយ៉ាងនេះដើម្បីឲ្យសំជាលំនៅរបស់សាមណៈនោះណាយ៉ាងនេះធ្វើហើយយ៉ាងនេះមិនតាន់ធ្វើអីអីហ្នឹងឯងដោយអំណាចរិទ្ធព្រះមកលៀនទៀតមនុស្សដែលទៅរោគឈើរួតថ្មហ្នឹងឯង50យោជ60យោជមកវិញតាន់ក្នុងថ្ងៃហ្នឹងណាហ្នឹងហើយលើកដាក់រទេះហ្នឹងក៏ស្រួលទៀតមិនលំបាកទេហើយធ្ងន់ល្មមតែរទេះបាក់តែអត់បាក់ឯរទេះហ្នឹងអត់បាក់ផ្លូវទេហ្នឹងដោយណាចរិទ្ធប្រមោកលៀនជួយកិច្ចការកសាងប្រាសាទហ្នឹងពីរជាន់ទៀតមួយជាន់500បន្ទប់ជាន់500បន្ទប់ហើយធ្វើល្អណាហ្នឹងធ្វើជាប្រាសាទតូចតូចជុំវិញហ្នឹងទៀតធ្វើហើយធ្វើអាងទឹកនៅពីលើហ្នឹងឯងធ្វើពីមាសទៀតបាសិកាវិសាខាចំណាយមាសធ្វើអាងទឹកពីលើប្រាសាទហ្នឹងទៀត
ចាប់ចែងធ្វើ9ខែរួចទៀតនឹងមានឈ្មោះថាបពារាមព្រោះជាអារាមនៅ7ខាងកើតក្រុងសាវត្ថីណាត្រូវគ្នានឹងព្រះរាមានុភាពព្រះអង្គទ្រង់យាងទៅកម្មទីចរិតនឹង9ខែគាត់ត្រឡប់មកវិញប្រាសាទនឹងហើយបានជ្រាបថាព្រះអង្គទ្រង់យាងមកហើយក៏ទៅអារាធនាព្រះរាមានុភាពចូលទៅកាន់បពារាមដើម្បីធ្វើពិធីបន់ឆ្លងប្រាសាទនឹងទៀតធ្វើពិធីបន់ឆ្លងប្រាសាទនឹង4ខែទៀតក្នុងពិធីបន់ឆ្លងនឹងត្រូវអស់ប្រាក់9កោដថែមទៀតរួមសរុបទៅ9កោដ3ដង9 3ដង27កោដណាទៀតក្នុងបណ្ដាស្ត្រីទាំងអស់ដែលចំណាយត្រប់ក្នុងព្រះសាសនាអត់មានណាស្មើនឹងឧបាសិកាវិសាខាទេណានឹងស្ត្រីទាំងអស់ហ្នឹងនៅក្នុងពេលហ្នឹងមានសម្លាញ់របស់ឧបាសិកាវិសាខាម្នាក់យកសម្ពុតតម្លៃ1000ហត្ថនៈទៅសុំក្រាលក្នុងប្រាសាទហ្នឹងឧបាសិកាវិសាខាថាឥឡូវយើងថាមិនឲ្យក្រាលថាចិត្តយើងមិនបានឥឡូវនាងយកទៅមើលកន្លែងណាដែលនៅខ្វះខាតត្រូវក្រាលក្រាលខ្លួនឯងហើយនាងនឹងដើរទៅមើលកន្លែងណាក៏អត់មានអាកន្លែងណាដែលមានសម្ពុតកំរាលនឹងឯងថោកជាងសម្ពុតខ្លួនអត់មានរកកន្លែងក្រាលមានយំទៅព្រះអំណរថានាងយំអីខ្ញុំចាស់រកកន្លែងក្រាលអត់មានខំបានសម្ពុត1000ហត្ថនៈនឹងណាព្រះអំណរកុំយំអីចាំអាត្មាជួយរកកន្លែងរត់ទៅឃើញអាកន្លែងកម្មជាដើរនឹងឯងនឹងឯងក្រៅឡើងកម្មជាដើទៅទុកប្រសងលោកលៀងប្របាក់លោកជូតជើងនឹងឯងបានបន់ច្រើនណាអូយបានអស់សុបាយឡើងវិញណាណាណាឧបាសិកាវិសាខាធ្វើបន់នឹង4ខែសុបាយពេលឆ្លងវិហារនឹងរួចទៅបានប្រគេនពុទ្ធសាដកដល់ភិក្ខុគ្រប់អង្គក្នុងសម្ពុតមួយមួយតម្លៃ1000អហបណៈហើយប្រគេនភេសជ្ជៈពេញបានទៀតហើយបាននាំចៅដើរជុំវិញវិហារនឹងឯងបានពោលនៅគាថាណាទៀតពោលនៅគាថាដែលសម្រាប់តំណងប្រាថ្នារបស់ខ្លួនឯងទៀតព្រះបាទសិកាវិសាខាបានពួរ8ប្រការពីព្រះតាមានប្រភពទៀតហ្នឹងពួរ8ប្រការហ្នឹងគឺបានមកមិនមែនបានឯងងាយនេះតាំងសេចក្តីប្រាថ្នាមកសែនកាត់មកហើយណាបានពួរ8ប្រការហ្នឹងណាប្រាថ្នាក្នុងពុទ្ធកស្សបៈក៏បានប្រាថ្នាចំពោះពុទ្ធកស្សបៈហ្នឹងទៀតពួរ8ប្រការហ្នឹងពួរហ្នឹងដើមហេតុនៅក្នុងព្រះវិន័យវាមានចែថ្ងៃមួយក៏អង្គទ្រង់យាងមកកាន់វត្តជេតពននឹងឯងបានសិកាវិសាខាក៏បានអរតនីព្រះអង្គមានវិខខសង្ឃនឹងឯងទទួលចង្ហាន់នៅក្នុងផ្ទះហ្នឹងព្រះដ៏មានវិភាកព្រះអង្គក៏ទ្រង់ទទួលហើយក៏បានមកចាត់ចែងម្ហូបអាហារនៅផ្ទះណាស្រាប់តែវាភ្លៀងចឹងវាភ្លៀងភ្លៀងនឹងភ្លៀងច្រើនមែនទែនភ្លៀងនឹងព្រះរាមានុភាពត្រាស់ឲ្យវិខសង្ឃនោះទឹកប្រភ្លៀងនេះក្នុងចម្ពោះទ្វីបនេះក៏ភ្លៀងសពទូទៅក្នុងទ្វីបផ្សេងទៀតក៏ភ្លៀងក្នុងទ្វីបទាំង4ទាំងហើយជាភ្លៀងចុងក្រោយតទៅអត់មានភ្លៀងអញ្ចឹងទៀតទេសង្ឃទាំងឡាយលោកស្រង់ទឹកលោកអត់មានវសកសាដកលោកស្រាតស្រង់ទឹកណាស្រង់ទឹកចឹងទៅដល់ពេលផត្តកាបាលសិកាវិសាខាចាត់ឲ្យទាសេទៅក្រាបទូលផត្តកាទៅដល់លោកពងឲ្យស្រង់ទឹកទាសេនឹងអត់ឃើញលោកថាអូសិទ្ធពុអាចារ្យត្រឡប់មកវិញប្រាប់ឧបាសិកាវិសាខាបាលសិកាវិសាខាដឹងរឿងលោកម្ចាស់លោកស្រង់ទឹកអញ្ចឹងឲ្យទៅនិមន្តលោកដល់ទៀតពួកទាសេទៅដល់ទៀតពីខោលោកស្រង់រួចចូលទៅក្នុងលំនៅស្ងាត់អស់ធ្វើអត់ឃើញលោកទាសេនឹងមិនសូវឆ្លាតណានៅប្រាប់ឧបាសិកាវិសាខាបាទការវិសាខាប្រើឲ្យមកម្ដងទៀតទៅស្រែកហ្មងដែរថាផត្តកាដល់ហើយទាសេទៅលើក្រោយនេះមិនទាន់ទៅដល់ផងព្រះរាមាភិជ្ជត្រាស់ឲ្យវិខខសង្ឃនឹងត្រៀមរៀបចំខ្លួនបាទអីសពគ្រប់ទាំងអស់
ហើយដល់ពេលនិមន្តមកហ្នឹងគឺមកដោយរិទ្ធទៀតព្រះអង្គទៀតព្រះអង្គខ្ញុំដែលរិទ្ធនាំពិខុសង្ឃមកអត់មានទៅទឹកជីវរទៅទឹកអីទេណាទៀតទឹកខ្លះត្រឹមជង្គង់ទឹកខ្លះត្រឹមចង្កេះតែមកអត់មានទៅទឹកទេមកដល់បានជាកោសាខាជ្រះថ្លាណាជ្រះថ្លារួចទៅក៏បានពោលសរសើរគុណរបស់ព្រះធម្មរភីសពគ្រប់ផ្លាយចង្ហាន់បិណ្ឌបាតរួចព្រះអង្គទ្រង់ឆាន់ភិក្ខុសង្ឃឆាន់រួចសពគ្រប់ចឹងបានសំពួរ8ប្រការពីព្រះធម្មរភីព្រះធម្មរភីត្រាស់ថាព្រះតថាគតទាំងឡាយលើកលែងការឲ្យពោឲ្យតាមបបិទ្ធព្រះអង្គដោយចម្រើនចំពោះសេចក្តីឯណាដែលសំគួរដល់សាមណៈមិនប្រកបដោយទោសចំពោះសាមណៈគឺសេចក្តីនោះគឺខ្ញុំម្ចាស់សុំតែសេចក្តីនោះឯងអញ្ចឹងឲ្យនាងថាមកមើលបានឧបាសិកាវិសាខាសំពោនឹងគឺក្នុងការដែលប្រគេនវស្សកសាដកដល់ភិក្ខុសង្ឃរហូតអស់ជីវិតណាទៀតនឹងហើយសំប្រគេននៅអកណ្ឌកភ័ទ្ធសំប្រគេននៅកមិកភ័ទ្ធសំប្រគេននៅកិលានភ័ទ្ធសំប្រគេននៅកិលានុបខថាភ័ទ្ធសំប្រគេននៅកិលានភេសជ្ជៈសំប្រគេននៅភុវយេគូសំប្រគេននៅឧត្តកសាដកដល់ភិក្ខុនីទាំងឡាយនឹងហើយឧបាសិកាវិសាខានៅពេលដែលព្រះអង្គទ្រង់សួរអំពីប្រយោជន៍នៃពោ8ប្រការហ្នឹងហើយនឹងអានិសង្ឃដែលនាងសំពោ8ប្រការហ្នឹងឧបាសិកាវិសាខាឆ្លើយពីរោះណាទៀតអំពីប្រយោជន៍ដែលខ្ញុំខ្សែអត់មុនខ្ញុំកណ្ដាលខ្ញុំបានសម្ដែងមកដល់ឧបាសិកាវិសាខាសំពោ8ប្រការអំពីព្រះបរមសាស្តាសម្ដីព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់ថាព្រះតថាគតទាំងឡាយលើកលែងការឲ្យពួរដល់បុគ្គលណាហើយក៏គង់ឧបាសិកាវិសាខាទទូចសុំព្រះរាមានវិភាកទៀតថាបើពិតព្រះអង្គដែលចម្រើនចំពោះរបស់ណាដែលគួរដល់សាមណៈមិនប្រព្រឹត្តទៅជាទោសខ្ញុំម្ចាស់គឺសុំនៅរបស់នោះឯងដែលជាពោគឺរបស់ប្រសើរអញ្ចឹងចូលនាងថាមកមើលនឹងបានសុំពោ8ប្រការទូលដល់ព្រះរាមានភាថាខ្ញុំកណ្ដាលសុំប្រគេននៅវស្សកៈសាដកមកវិខោរហូតអស់ជីវិតនឹងទី1ទី2គឺសុំប្រគេននៅអាគន្ធកៈភ័ណ្ឌនិពតដល់ភិក្ខុដែលទៅតែមកដល់ថ្មីទី3សំប្រគេននៅកនិកភ័ទ្ធគឺភ័ទ្ធដល់ភិក្ខុត្រៀមរៀបចំដើម្បីចេញដំណើរទៅទី4សំប្រគេននៅគិលានភ័ទ្ធគឺភ័ទ្ធសម្រាប់ភិក្ខុដែលមានអពាទី5សំប្រគេននៅគិលានុបថកភ័ទ្ធគឺភ័ទ្ធសម្រាប់ភិក្ខុអ្នកទំនុកបម្រុងថែរក្សាភិក្ខុអ្នកឈឺនឹងសត្វសំរហូតអស់ជីវិតទៅនឹងហើយទី6នោះសំប្រគេននៅគិលានភេសជ្ជៈគឺថ្នាំកែរោគរហូតអស់ជីវិតដែរទី7សំប្រគេននៅធុវយេគូគឺបបយេគូជាប្រចាំរាល់ថ្ងៃជានិច្ចនឹងទី8សំប្រគេននៅឧត្តកសាដកដល់ភិក្ខុនៃរហូតអស់ជីវិតបានព្រះរាមានវិភាកព្រះអង្គមិនទាន់អនុញ្ញាតទេព្រះអង្គត្រាស់សួរថាដែលនាងវិសាខានាងឃើញប្រយោជន៍យ៉ាងណាបានជាសំពួរទាំងនេះអំពីតថាគតបើពេលព្រះអង្គបានចម្រើនភិក្ខុនៅពេលដែលស្រង់ទឹកព្រៀងកាលណាបើមិនមានសម្ពុតផ្លាស់ប្រតិយដោយការអាក្រាតកាយគួរឲ្យខ្មាស់គួរឲ្យខ្ពើមប្រហែលដូច្នេះបានជាខ្ញុំម្ចាស់
សំប្រកេនរសិកសាដកដល់ភិក្ខុរហូតអស់ជីវិតព្រោះអាស្រ័យប្រយោជន៍យ៉ាងនេះអានឹងរឿងដើមហើយណាដែលខ្ញុំក៏ដាក់បានសម្ដែងហើយពីរឿងឃ្លៀនចុងក្រោយមួយដែលឃ្លៀនក្នុងទ្វីតទាំង4ហ្នឹងក៏អង្គប្រាស់ឲ្យវិខោទាំងឡាយស្រង់ទឹកឃ្លៀនហ្នឹងឲ្យវិខោហ្នឹងស្រង់ដោយអត់មានសម្ពុតនឹងឯងបានឧបាសិកាវិសាខាហ្នឹងឆ្លាតឆ្លៀសយល់ក្នុងប្រយោជន៍បានសំពោព្រះរាមាពុភៈហ្នឹងប្រគេនវស្សកសាដកណានឹងពុទ្ធសាដកដែលយើងតែងតែធ្វើនៅក្នុងពេលចូលវស្សានោះសម្រាប់ភិក្ខុសង្ឃប្រើប្រាស់ធិដ្ឋានឲ្យបានសមគួរតាមព្រះវិន័យក្នុងវស្សានរដូវទី2ចំពោះអកន្តកភ័ណ្ឌភិក្ខុដែលទៅមកដល់ថ្មីលោកម្ចាស់មិនទាន់បានស្គាល់ផ្លូវនិមន្តទៅបិណ្ឌបាតមិនទាន់ដឹងទីគោចរតើតែលោកគង់នៅយូរអញ្ចឹងទៅលោកស្គាល់ផ្លូវទៅអញ្ចឹងក្នុងរយៈពេលដែលទៅទៅមកដល់ហ្នឹងគឺបានឆាន់នៅចង្ហាន់បណ្ឌបាទបើខ្ញុំម្ចាស់ទៅធ្វើឲ្យលោកបានរស់នៅជាសុខហើយស្គាល់ផ្លូវទៅលោកនិមន្តទៅបណ្ឌបាទនឹងជាប្រយោជន៍ក្នុងការដែលខ្ញុំម្ចាស់សំពោទី2គឺប្រគេនអកន្តកភ័ទរហូតអស់ជីវិតទី3ព្រះមិគផាត់គឺភិក្ខុត្រៀមរៀបចំនិមន្តទៅកម្មទីផ្សេងផ្សេងដែលរវល់ទៅស្វែងរកអាហារទៅអាចខកផ្លូវទៅតាមអ្នករតេះមិនទាន់ឬក៏អាចទៅដល់ពេលយប់ប្រលប់លំបាកណាស់បើលោកមិនរវល់ស្វែងរកអាហារបណ្ឌបាទទេគឺទទួលផាត់របស់ខ្ញុំម្ចាស់អញ្ចឹងទៅលោកអាចមានពេលវេលាគ្រប់គ្រាន់ក្នុងការនិមន្តចេញដំណើរទៅនឹងប្រយោជន៍ក្នុងកមិគផាត់ហើយចំពោះគិលានផាត់ផាត់សម្រាប់ពិខុអ្នកឈឺកាលណាបើគុណម្ចាស់មានអាទិត្យអញ្ចឹងមិនបាននៅអាហារជាទីសប្បាយទេនាំឲ្យរោគនឹងកាន់តែធ្ងន់ដំដាទៅរហូតដល់អាចមរណភាពអញ្ចឹងកាលបើបាននៅគិលានផាត់ដែលខ្ញុំក៏បានប្រគេនទៅធ្វើឲ្យអាទិត្យនឹងក៏បានធូរស្បើយនឹងឧបាសិកាវិសាខាឆ្លាតឆ្លៀសណាស់ក្នុងការចាត់ចែងផាត់ណាស់ទៀតដឹងលោកម្ចាស់អង្គនេះត្រូវការចង្ហាន់នេះលោកម្ចាស់អង្គនោះត្រូវការចង្ហាន់នោះឆ្លាតឆ្លៀសណាស់ជាមួយនឹងលោកសិទ្ធិអនាថបិណ្ឌណាស់ទៀតក្នុងក្រុងសាវត្ថីនឹងអ្នកដតីដែលគេធ្វើពិធីបន់និមន្តព្រះសង្ឃពី300អង្គ500អង្គរហូតដល់ថាធ្វើអស់ប្រាក់មួយសែនកហបណៈក៏ដោយបើភ្ញៀវទៅនឹងសួររឧបាសិកាវិសាខាឬក៏លោកសិទ្ធិអនាថបិណ្ឌអត់ឃើញទេគេពោតេះដៀលគេថាទៀនអីទេគេថាអញ្ចឹងទៀនអីទេនឹងណោមទីខ្វះអ្នកចាត់ចែងដល់ល្អហ្នឹងអញ្ចឹងដូច្នេះសំបីនៅនឹងផ្ទះលោកសិទ្ធិអនាថបិណ្ឌនឹងផ្ទះឧបាសិកាវិសាខាហ្នឹងមានការនិមន្តព្រះភិក្ខុសង្ឃ 2,000 អង្គរាល់ថ្ងៃជានិច្ចមកទទួលចង្ហាន់យ៉ាងណាក៏ដោយតែលោកសិទ្ធិក៏ចាត់ឲ្យកូនស្រីគាត់ក្នុងការថ្វាយចង្ហាន់ដល់ព្រះសង្ឃ 2,000 អង្គរាល់ថ្ងៃឧបាសិកាវិសាខាចាត់ឲ្យចៅស្រីក្នុងការរៀបចំនឹងហើយគាត់អត់ស្ូវបាននៅផ្ទះទេគឺគេអញ្ជើញទៅពេញតែក្រុងសាវត្ថីនឹងគេមិនហ៊ានឲ្យខកខានទេប៉ុន្តែគាត់នៅនឹងផ្ទះក៏មានកូនមានចៅឆ្លាតឆ្លៀសក្នុងកិច្ចការនឹងចឹងឧបាសិកាវិសាខាឆ្លាតឆ្លៀសណាស់
ព្រោះធ្លាប់សន្សំបន់រឿយរឿយមកលោកម្ចាស់អង្គណាត្រូវការអីប្រគេនរបស់នឹងត្រូវការអីប្រគេនរបស់នឹងរហូតទៅវាមានបន់មួយដែលសន្សំមកដូចជាដឹងចិត្តលោកចឹងតែលោកអពាត្រូវការអាហារអីត្រូវការយ៉ាងហាន់អីឆ្នាំអីអីអញ្ចឹងបានជាសុំតកេតនៅគិលានុផាត់រហូតអស់ជីវិតនិងទី5សុំតកេតនៅគិលានុបដ្ឋកផាត់គឺផាត់ដល់ភិក្ខុអ្នកថែរក្សាជំងឺលោកអត់ឈឺទេតែលោកអ្នកថែរក្សាភិក្ខុដែលឈឺអញ្ចឹងគឺសុំតកេតដល់លោកកុំឲ្យលោកលំបាកទៅស្វែងរកអាហារសុំតកេតហើយតគិលានុបដ្ឋកផាត់នឹងហើយទី6នោះសំតកេននៅគិលានភេសជ្ជៈឆ្នាំហើយបាសិកាវិសាខារៀបរាប់ប្រយោជន៍សំរុំត្រឹមត្រូវទាំងអស់ក្នុងការដែលសំពោព្រះរាមភិក្ខុនឹងទូលព្រះអង្គពីប្រយោជន៍នឹងដូចជាគិលានភេសជ្ជៈឆ្នាំកែរោគនឹងប្រាប់ពីប្រយោជន៍នៃឆ្នាំកែរោគនឹងដល់ព្រះអង្គរួចចឹងទៅទី7ធុវៈយាគូខ្ញុំព្រះអង្គបានស្ដាប់អានិសង្ស10ប្រការដែលព្រះអង្គទ្រង់សម្ដែងនៅឯអន្តកវិន្ទនគរព្រះអង្គសម្ដែងថារបស់យាគូមានអានិសង្ស10ប្រការមួយគឺថាបាននៅអាយុ2វណ្ណៈ3សុខៈ4ពលៈកម្លាំងកាយ5បដិធានៈកម្លាំងបញ្ញា6កំចាត់បង់នៅការឃ្លាន7កំចាត់បង់នៅការស្រេក8ធ្វើឲ្យខ្យល់ដើរល្អ9ធ្វើឲ្យលៀងពោះវៀនល្អនិងទី10ធ្វើឲ្យអាហារនឹងរលាយបានល្អរលាយរលួយបានល្អអញ្ចឹងខ្ញុំម្ចាស់បានដឹងអំពីអានិសង្សនៃបបយេគូតើខ្ញុំម្ចាស់នឹងសំពោពីព្រះអង្គតកេតនៅធុវៈយេគូនេះដល់ភិក្ខុសង្ឃរហូតអស់ជីវិតហើយសំតកេតនៅឧតកសាដកដល់ភិក្ខុណីប្រភិក្ខុណីត្រូវទៅងូតទឹកនៅនឹងកំពង់ដ៏អត់មានសម្ពុតសម្រាប់ឆ្លាស់ទេស្រីទេស្យាដែលងូតនៅនឹងដែរតែចំអកឡកលេយឲ្យថានាងម្ចាស់អើយទៅប្រព្រឹត្តព្រះមច្ចរិយៈធ្វើអីទីក្មេងយោបើនៅក្មេងអញ្ចឹងសប្បាយរីករាយក្នុងការមកគុណសិនទៅដល់ពេលចាស់សំប្រព្រឹត្តព្រះមច្ចរិយៈធ្វើបួសយើងបានទាំងពីរទាំងពីចំណែកទាំងការសប្បាយរីករាយទាំងការប្រព្រឹត្តធម៌នឹងដែលធ្វើឲ្យទីកន្លែងហ្នឹងមានការអៀនខ្មាស់នៅក្នុងសេចក្តីនេះទៅសំពោពីព្រះអង្គតកេនឧតកសាដកដល់ភិក្ខុណីរហូតអស់ជីវិតព្រះអង្គមិនតាន់អនុញ្ញាតទៀតព្រះអង្គសាកសួរទៀតចោនាងវិសាខាតើនាងឃើញអានិសង្ឃយ៉ាងណាក្នុងការដែលសំពោអំពីតថាគតបានឧបាសិកាវិសាខាទៅក្រាបទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនមានភិក្ខុដែលនិមន្តមកអំពីទីដតីមកក្រាបបង្គំទូលព្រះអង្គបបិទ្ធព្រះរាមភិក្ខុដែលចម្រើនភិក្ខុអង្គនោះបានធ្វើមរណភាពហើយតើគតិរបស់លោកយ៉ាងណាព្រះរាមភិក្ខុព្រះអង្គទៅទ្រង់ត្រាស់ជាកោថាភិក្ខុអង្គនោះជាសោតាបន្នបុគ្គលហើយភិក្ខុអង្គនោះជាសក្កទាគេមីបុគ្គលភិក្ខុអង្គនោះជាអនាគេមីបុគ្គលទៅកាន់ទេវលោកទៅកាន់ព្រហ្មលោកភិក្ខុអង្គនោះជាព្រះរហន្តរនិព្វានមានបដិសន្ធិការដែលខ្ញុំម្ចាស់បានដឹងយ៉ាងនេះហើយខ្ញុំម្ចាស់ក៏ចូលទៅរកភិក្ខុអង្គនោះទូសួរលោកម្ចាស់តើភិក្ខុដែលបានធ្វើមរណកាលទៅនោះមុននឹងលោកធ្វើមរណកាលនឹងលោកម្ចាស់អង្គនោះធ្លាប់បាននិមន្តនៅក្នុងសាវត្ថីដែរទេកាលដែលភិក្ខុនោះប្រាប់ខ្ញុំម្ចាស់ថាលោកអង្គនោះធ្លាប់បាននិមន្តមកទៅជាម្ដងស្ដីពីរដងស្ដីខ្ញុំម្ចាស់ធ្វើទុកក្នុងចិត្តកំណត់ច្បាស់ថាការដែលលោកធ្លាប់និមន្តមកយ៉ាងនេះប្រកបជាបានទទួលនៅវស្សកៈសាដកពីខ្ញុំម្ចាស់
ប្រកបជាធ្លាប់បានទទួលនៅអកិន្តកផលប្រកបជាធ្លាប់បានទទួលនៅគណិកផលប្រកបជាធ្លាប់បានទទួលនៅគិលានផលប្រកបជាធ្លាប់បានទទួលនៅគិលានុបដ្ឋកផលប្រកបជាធ្លាប់បានទទួលនៅគិលានភេសជ្ជៈប្រកបជាធ្លាប់បានទទួលនៅទវយាគូជាប្រចាំប្រកបជាធ្លាប់បានទទួលនៅឧបកសាដកដែលជាភិក្ខុនៃកាលដែលខ្ញុំចាស់មានសេចក្តីត្រិះរិះកំណត់ដឹងច្បាស់យ៉ាងនេះហើយថាលោកម្ចាស់អង្គនោះជាព្រះអរិយបុគ្គលធ្វើមរណភាពទៅទៅកាន់ទេវលោកជាព្រះអរិយបុគ្គលឬក៏បរិនិព្វានទៅយ៉ាងនេះភិក្ខុអង្គនោះធ្លាប់បានទទួលនៅទេយ្យធម៌ពីខ្ញុំម្ចាស់យ៉ាងនេះហើយខ្ញុំម្ចាស់ក៏មានតេតេនឹងតាមកចិត្តចម្រើនឡើងហើយខ្ញុំម្ចាស់ក៏មាននៅសេចក្តីស្ងប់កាលដែលសេចក្តីស្ងប់ហើយចិត្តរបស់ខ្ញុំម្ចាស់ក៏មានសេចក្តីសុខហើយក៏មានសមាធិតាំងមាំខ្ញុំម្ចាស់បានអប់រំនៅពលៈបានអប់រំនៅអិនទ្រីបានចម្រើននៅពុជ្ឈង្គៈយ៉ាងនេះនេះជាអានិសង្សដែលខ្ញុំម្ចាស់បានឃើញច្បាស់ទៅខ្ញុំម្ចាស់សំពោអំពីព្រះរាមានុភាពបានព្រះរាមានុភាពត្រង់អនុញ្ញាតព្រះអង្គត្រង់អនុញ្ញាតល្អហើយល្អហើយវិសាខាតថាគតអនុញ្ញាតពោ8ប្រការនឹងរួចទៅបានព្រះអង្គត្រង់ត្រាស់សម្ដែងព្រះអង្គត្រង់សម្ដែងបញ្ជាក់នៅក្នុងសេចក្តីនឹងសរសើរគុណរបស់សិកាវិសាខាណាព្រះអង្គសរសើរថាស្ត្រីឯណាដែលជាអ្នកបានឲ្យបាយនឹងទឹកជាអ្នកមានចិត្តរីករាយមានសិលបរិបូរដែលជាសាវិការបស់ព្រះសក្ដិបានគ្រប់សង្កត់នៅសេចក្តីកំណាញ់បរិច្ចាគនៅទានដែលជាហេតុនៃស្ថានសួគ៌បន្ទោបង់នៅសេចក្តីសោកនាំមកនៅសេចក្តីសុខស្ត្រីនោះឯងបានចូលនៅក្នុងធម្មបដិបទាមិនមានធូលីមិនមាននៅកិលេសដែលជាគ្រឿងនាំឲ្យមានសេចក្តីទំនេររមែងបាននៅកម្លាំងកាយនិងអាយុចិត្តទឹកស្ត្រីដែលមានបំណងក្នុងបុណ្យកុសលយ៉ាងនេះរមែងមាននៅសេចក្តីសុខមាននៅអនាម័យគឺការប្រាសិចាករោគដល់បរិបូររមែងសោយនៅសម្បត្តិក្នុងស្ថានសួគ៌អស់កាលដ៏យូរនឹងអង្គសម្ដែងអញ្ចឹងសរសើរគុណបាសិកាឬក៏ស្ត្រីទាំងឡាយណាណាប្រហាក់ប្រហែលដូចជាបាសិកានឹងអញ្ចឹងដែលជាអ្នកមានសទ្ធាក្នុងព្រះសាសនាមានសិលល្អបរិបូរនឹងជាអរិយសាវិកាដែលជាសាវិការបស់ព្រះសុគតណាទានគ្រប់សង្កត់នៅសេចក្តីកំណាញ់បរិច្ចាគទានដែលជាហេតុនៃឋានសួគ៌ណានឹងបន្តបងនៅសេចក្តីសោកនាំមកនៅសេចក្តីសុខនោះជាអ្នកតាំងនៅក្នុងធម្មបដិបត្តិដែលប្រសិទ្ធៈនៅទូលីប្រសិទ្ធៈនៅកិលេសដែលជាគ្រឿងនាំមកនៅតម្រេកនោះរមែងបាននៅអាយុបាននៅកម្លាំងកាយជាទឹកដែលជាអ្នកមានដំណងក្នុងបណ្ឌកសាលរមែងបាននៅសេចក្តីសុខប្រសិទ្ធារោគហើយរមែងបាននៅសេចក្តីរីករាយក្នុងស្ថានសួគ៌អស់កាលដ៏យូរព្រះអង្គសម្ដែងសរសើរអញ្ចឹងហ្នឹងហើយឧបាសិកាវិសាខាបានទទួលពរ8ប្រការហ្នឹងហើយបានកសាងព្រះវិហារទាំងរួចឆ្លាក់បាច់កសាងព្រះវិហារហ្នឹងសរុបទៅថ្លៃដីអស់9កោតកហបណៈមួយកហបណៈច្រើនណាស់ទេណាហ្នឹងច្រើនណាស់នឹង5 6ហ៊ុនមេមេសត្វនឹងហើយ9កោតទៀតគាត់មើលថាប្រមាណដឹកអតេះមេហើយថ្ងៃកសាងវិហារព្រមទាំងសេនាសនៈផ្សេងផ្សេងទៀត9កោតទៀតនឹងអត់មានស្ត្រីណាចំណាយទ្រព្យដោយឧបាសិកាវិសាខាទេណាធ្វើបំឆ្លង4ខែនៅចុងក្រោយបានប្រគេននៅសម្ពុតដល់ភិក្ខុសង្ឃដែលមានតម្លៃ1អង្គ1000ហបណៈហ្នឹងសរុបទៅគឺអស់9កោទៀតរួមទៅ27កោទៀតដល់រួចស្រេចអញ្ចឹងទៅសុបាយហ៎សុបាយធ្វើបន់ឆ្លងរួចទៅសុបាយនាំកូននាំចៅដើរប្រតិសិន
ប្រាសាទថ្មីទៀតព្រះវិហារណាដែលបានកសាងវេថ្វាយដល់សង្ឃមានប្រពុតជាតិធានហើយសបាយរីករាយណាស់បានសម្រេចតាមបំណងប្រាថ្នារបស់ខ្លួននោះនឹងមានឧទានឧទានរហូតដល់ទៅទីខោទីខោថាឧបាសិកាវិសាខាបែបសបាយបន្តិចបែបលប់សតិដល់ជ្រៀងណាទទួលព្រះរាជានុភាពថាអញ្ចឹងណានឹងដែលលោកអត់ដឹងទៅតាមចិត្តអត់មានជ្រៀងទេគឺឧទានឧទានអំពីបំណងរបស់ខ្លួនដែលប៉ងមកយូរហើយនឹងបានសម្រេចនឹងឧទាននឹងដោយសេចក្តីថាសេចក្តីត្រេះរិះរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានថ្វាយទាននៅប្រាសាទថ្មីតាមទ្របដែលមានជាវិហារទានថ្វាយចំពោះសង្ឃសេចក្តីត្រេះរិះរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានអោនអង្គថ្វាយក្រេពូកខ្នើយដោយចិត្តខ្ជិតខ្ចង់ចំពោះដល់សង្ឃដែលគង់ក្នុងវត្តសេចក្តីត្រេះរិះរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានថ្វាយផត់ផ្សំដោយមង្សៈធ្វើដោយមាត់ចត់សាលាក៏ផត់ជាអាហារទានសេចក្តីត្រេះរិះរបស់ខ្ញុំថាតើនៅពេលណាជួបព្រះទ្រង់ញៀនព្រមទាំងព្រះសង្ឃសទ្ធាខ្ញុំមានថ្វាយជ័យវរៈទានសម្ពុតសាច់ល្អសេចក្តីត្រេះរិះរបស់ខ្ញុំថាតើនៅពេលណាជួបសង្ឃបវរថ្វាយភេសជ្ជៈទឹកខ្មុំប្រេងស្ករទឹកដោះគោល្អនិងទឹកអំពៅមកដល់ឥឡូវខ្ញុំបានសម្រេចគ្រប់មុខស្រាប់បាត់អត់មានសល់នៅខ្ញុំបានថ្វាយទានកប់ទុកយ៉ាងជ្រៅក្នុងដំណើរទៅកាន់ព្រះនិព្វានណាអឺឧទានអំពីការត្រេះរិះប្រាថ្នាថ្វាយនឹងមាន5មុខណា5មុខអំពីរឿងវិហារទាន1មុខពីសេនាសនៈទានមានក្រេតូកណល់ខ្នើយហើយអំពីសាលាកភ័តដែលបានទទានចៃវរៈទានហើយនឹងភេសជ្ជៈណាឧទានឧទានជាបកាថាណាទៀតនឹងរួចទៅភិក្ខុទាំងឡាយលោកលឺយ៉ាងណាលោកលឺលឺសំឡេងវែងវែងបង្អោបង្អោបយ៉ាងណាហើយលោកថាមានវិសាខាដល់ជ្រៀងណាណាសបាយនឹងបន្តិចបែបណាប់សតិអីយ៉ាងម៉េចនេះស្ដៅជ្រៀងបានទូលព្រះរាមាធិភាបានព្រះរាមាធិភាក៏អង្គទ្រង់ថាថាធីតារបស់តថាគតមិនមែនដើរជ្រៀងទេគឺឧទេននៃគាថាតាមដែលបំណងតថាទីដើរមកហ្នឹងបានសម្រេចបានភិក្ខុទាំងឡាយទូលព្រះរាមាធិថាឧបាសិកាវិសាខាហ្នឹងមានបំណងប្រាថ្នាពីកាលណាមកព្រះអង្គបានព្រះរាមាធិបព្រះអង្គទ្រង់ត្រាស់ថាអញ្ចឹងអ្នកទាំងឡាយចូលចាំស្ដាប់ចុះបានព្រះអង្គទ្រង់ថាសម្ដែងតាំងពីមួយសែនផែនដីមុនមកចឹងតាំងពីសាសនាព្រះសម្មាសម្ពុទ្ធបតុមត្តរៈណាក្នុងកាលនោះបានទៅវត្តបានស្ដាប់ប្រធូរហើយឃើញឧបាសិកាម្នាក់ស្និទ្ធស្នាលនឹងព្រះរាមាធិបឧបថាយិកាព្រះអង្គហើយបានសាកសួរទៅតើឧបាសិកានឹងធ្វើបុណ្យអីបានជាស្និទ្ធស្នាលនឹងព្រះរាមាធិបជាឧបថាយិកាបានព្រះអង្គ
ព្រះសម្មាសម្ពុទ្ធតមុត្រៈព្រះអង្គទ្រង់ប្រាសថាមេនាងបាសិកាឧបាសិកានោះបានតាំងសេចក្តីប្រាថ្នាតាំងពីម្សិលកាប់មុនមកម្លេះទៅបានសម្រេចអញ្ចឹងទូលសួរព្រះអង្គថាតើខ្ញុំព្រះអង្គនេះអាចសម្រេចនៅសេចក្តីប្រាថ្នានឹងបានទេបើខ្ញុំព្រះអង្គមានសេចក្តីប្រាថ្នាបានព្រះអង្គប្រាសថាអាចបានហ្នឹងបានឧបាសិកានឹងឯងតាំងធ្វើបុណ្យច្រើនណាស់ទៀតធ្វើបុណ្យថ្វាយទានដល់ទៅ7ថ្ងៃដល់ភិក្ខុសង្ឃ100,000អង្គរួចទៅបានប្រថ្វាយចំពោះព្រះរាមានប្រភេទបានព្រះអង្គទ្រង់ពិចារណាដោយអាណាតតាំងសញ្ញាទៅជ្រាបថាបានមកជាឧបាសិកាវិសាខាហ្នឹងហើយព្រះអង្គទ្រង់ព្យាករទៅសប្បាយរីករាយណាស់ហ្នឹងរួចមកក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈទុសពលហ្នឹងបានជាធីតារបស់ព្រះរាជាកញ្កិហ្នឹងមានបងប្អូនស្រីស្រីហ្នឹង7នាក់នោះនឹងគឺព្រះនាងសមណីនឹង1 2សមណៈគុត្តា3ភិក្ខុណី4ភិក្ខុទេសិកា5ធម្មា6សធម្មា7សង្ឃទេសីនឹងហើយព្រះនាងសមណីបានមកជាព្រះនាងខេមាព្រះនាងសមណៈគុត្តាបានមកជាព្រះនាងបលវណ្ណាព្រះនាងភិក្ខុណីនឹងក៏បានមកជាព្រះនាងបដាចារាហើយព្រះនាងភិក្ខុទេសិកានឹងបានមកជាព្រះនាងកណ្ដុលកេសានឹងហើយបានព្រះនាងធម្មេនោះនឹងបានមកជាព្រះនាងកេសាគុតមីព្រះនាងសធម្មេបានមកជាព្រះនាងធម្មតិនេភិក្ខុណីណាហើយបាននេះបងប្អូនទី7ទៅគេនេះសង្ឃទេសីឬសង្ឃទេសិកានឹងបានមកជាឧបាសិកាវិសាខានឹងក្នុងកាលនោះបានទៅព្រឹត្តនៅព្រះមច្ឆរិយធម៌មិនយកស្វាមីទាំង7អ្នកបងប្អូននឹងក៏សាងរោងបណ្ឌកបាយសង់វាយនៅជ័យវរច្រើនណាស់ហើយឧបាសិកាវិសាខាឃើញមានឆ្លាតឆ្លេះណាស់ក្នុងការធ្វើនឹងសម្ដីប្រគេនចង្ហាន់ដល់ភិក្ខុសាមណេរនឹងសម្ដីលោកខាត់ទៅឆ្អែតហើយនឹងក៏ចិត្តទៅថែមលោកម្ចាស់អានេះល្អអានេះឆ្ងាញ់ចិត្តទៅថែមប្រគេនលោកអីចឹងណាដល់តែបានផលមកបីដាប្រលែងគោនឹង3កេរវុធហើយបណ្ដោយ3កេរវុធទៅតឹង70ម៉ែត្រហើយបិទទ្វារក្រោលគោគោនៅតែលោតផ្លោះលបងក្រោលទៅនឹងរាប់ម៉ឺនគោទៀតអានឹងអានិសង្ឃអានិសង្ឃដែលចិត្តទៅថែមប្រគេនលោកហ្នឹងទាំងនៅចិត្តជ្រះថ្លានោះនឹងហើយបាននៅអាវមហាដតាប្រសាទនឹងដោយសារប្រគេននៅសម្ពុតចៃវរដល់ភិក្ខុសង្ឃមានជោចេះមានគ្រឿងជាលក់នោះទៅទៀតនឹងដែលត្រូវបានសម្ដេចនៅអាវមហាដតាប្រសាទដែលមានតម្លៃ9កោដណាទាំងអាវនឹងធ្វើអស់ពេជ្រ4នាលទាំងអាវនឹងយកពេជ្រទៅដាក់កន្លែងណាណាឲ្យសំ4នាលហើយកៅមុខក្តារ11នាលនឹងកៅប្រវាល20នាលកៅមនី33នាលអាវហ្នឹងហើយញាតិញោមលើកមិនរួចទេមិនណាហើយធ្វើជារៀងកងោកស្លាប់មកខាងហ្នឹងគ្រាន់តែធ្វើជាពីមាសស្លាប់មួយដូចយើងស្លាប់មន់ហ្នឹងណាមួយហ្នឹង500ស្លាប់មកខាងឆ្វេង500ស្ដាំ500ហើយណាស្លាប់ខាងកតុយស្លាប់គ្រប់ទាំងអស់ចំពោះកងោកធ្វើពីកៅមិនកៅប្រវាលភ្នែកធ្វើពីកៅមនីហើយអាកវងកងោកធ្វើពីកៅមនីហើយហ្នឹងអានិសង្ឃដែលបានថ្វាយចៃវរដល់ភិក្ខុសង្ឃមានមជុលមានចេះមានគ្រឿងចលក់ពណ៌ហ្នឹងដោយសេចក្តីជ្រះថ្លាខ្លាំងខ្លាជាងគេទាំងនឹងហើយនឹងក្នុងការដែលនៅជានាងសង្ឃទេសីហ្នឹងបានតាំងសេចក្តីប្រាថ្នាជាមួយនឹងព្រះពុទ្ធកស្សបៈទៀត
ដើម្បីឲ្យខ្ញុំម្ចាស់បានសម្រេចនៅពួរ8ប្រការពីព្រះធម៌ទុភិក្នុងការជាអនាគតនឹងឲ្យមានសេចក្តីប្រាថ្នាកំពូលលើឧបាសិកាទាំងឡាយផ្នែកខាងថ្វាយទៀននឹងម្ដងទៀតតាំងតែពីព្រះសម្មាសម្ពុទ្ធបតមុត្តរៈហោហែមកណាចិននឹងព្រះអង្គទ្រង់ប្រាស់សម្ដែងអំពីសេចក្តីប្រាថ្នារបស់ឧបាសិកាវិសាខានឹងចឹងរួចទៅបានព្រះអង្គទ្រង់ប្រាស់សម្ដែងប្រកាសថាធម្មបទនៅក្នុងបុព្វវៈណាគេថាធម្មបទព្រះអង្គទ្រង់ប្រាស់សម្ដែងថាយថាបេបុប្ប ਰਾ សិនហាកយិរាមេលេគុណេពហុអេវੰជាតេនៈមច្ចេនៈកតតពាំងកុសលាំពហុងមួយប្រកាសថាទានតរុបចំពោះឧបាសិកាវិសាខាសម្ដែងទៅយថាបេបុប្ប ਰਾ សិនហានឹងគឺក្នុងគំនូផ្កាណាទៀតនឹងយថាបេបុប្ប ਰਾ សិនហាកយិរាមេលេគុណេពហុណាមេលេគុណេហើយនឹងមេលេគុលេគឺដូចគ្នាទាំងក្នុងការដែលក្រងនៅផ្កាទីកំណោផ្កានឹងដោយឧបាសិកាវិសាខាអញ្ចឹងមានបនបានធ្វើទុកមកក្នុងជាតិរបស់ឧបាសិកាវិសាខាហ្នឹងមានសម្បត្តិក៏ច្រើនឃើញណានឹងមានសម្បត្តិច្រើនបៃតាចែកឲ្យមកនឹងដោយសារជាអ្នកមានបនបានធ្វើទុកមកហ្នឹងប្រាប់សម្បត្តិច្រើនណាក្រំតែប្រាក់ដឹកប្រទេសមកនឹង500ប្រទេសហ្នឹងកហបណៈដឹកប្រទេសមកបៃតាបកគលមកឲ្យហើយអាភេទជាអ្នកធ្វើពីមាស500ប្រទេសធ្វើពីប្រាក់500ប្រទេសពីសំរិទ្ធ500ប្រទេសពីលង្ហិន500ប្រទេសនេះ500ប្រទេសច្រើនណាស់ណាណាសម្បើមែនទេតែអញ្ចឹងអាហ្នឹងឯងប្រៀបដូចជាគំនូផ្កាដ៏ធំហើយឧបាសិកាវិសាខាជាអ្នកឆ្លាតទៀតដូចជាអ្នកឆ្លាតអញ្ចឹងវាត្រូវគ្នាត្រង់ទៅថាផ្កាក៏វាច្រើនអ្នកត្រង់ការនឹងក៏វាឆ្លាតគឺត្រង់ការបានល្អយ៉ាងណាឧបាសិកាវិសាខាយ៉ាងនោះណាទានប្រាប់សម្បត្តិក៏ច្រើនឆ្លាតឆ្លេះក្នុងការចាត់ចែងនឹងក៏បានល្អបានព្រះអង្គទ្រង់រំលឹកដាស់តឿនជាទូទៅទានព្រះអង្គទ្រង់រំលឹកថាអេវੰជាតេនមច្ចេនៈកតតពាំងកុសលាំពហុងយ៉ាងណាមិញអ្នកដែលមានសេចក្តីស្លាប់ជាធម្មតាទានកប់បីធ្វើនៅកុសលឲ្យបានច្រើននឹងព្រះអង្គផ្ដាំអញ្ចឹងនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងប្រកាសថាធម្មបុណ្យនៅក្នុងបុព្វវៈប្រារព្ធឧបាសិកាវិសាខាណាទៀតនឹងដែលឧបាសិកាវិសាខាជាអ្នកបានបំពេញបុណ្យកុសលយ៉ាងច្រើននឹងដោយជានាយមេលាកាគឺអ្នកក្រងផ្កាធ្វើឲ្យទៅជាបាច់ទៅជាសំណុំយ៉ាងណាឲ្យកម្រងផ្កានឹងល្អនឹងវាត្រូវតែជ្រើសរើសផ្កាពីគំនូផ្កាចូលទៅក្នុងសួនផ្កាហើយកាត់ផ្កាច្រើនយកមកដាក់គួរមកនឹងបើសិនជាគំនូផ្កានឹងវាតិចតួចទោះជាអ្នកក្រងនឹងឆ្លាតឆ្លេះយ៉ាងណាក៏វាអត់បានផ្កាច្រើនអត់រើសផ្កាបានតាមសេចក្តីប្រាថ្នាទេផ្កាវាតិចនឹងបើតល់តែគំនូផ្កានឹងវាច្រើនហើយបើគំនូផ្កានឹងច្រើនមែនប៉ុន្តែអ្នកក្រងនឹងមិនឆ្លាតមិនឆ្លេះក៏ក្រងអត់បានល្អមែនអញ្ចឹងទេណានឹងហើយបើថាផ្កានឹងវាតិចហើយអ្នកក្រងអត់ឆ្លាតទៀតអានឹងមិនបាច់និយាយទេណានឹងក៏ប៉ុន្តែណែព្រះអង្គទ្រង់សម្ដៅសេចក្តីព្រៀបត្រង់ដែលថាគំនូផ្កានោះវាច្រើនផ្កាគ្រប់មុខល្អល្អហើយអ្នកក្រងផ្កានោះឆ្លាតឆ្លេះទៀតយ៉ាងក្រងផ្កាបានច្រើនទេហើយបានល្អល្អទេនឹងរៀបចំពួរអីក៏បានល្អល្អហ្នឹងព្រះអង្គសម្ដែងកន្លែងហ្នឹងព្រះអង្គសម្ដែងទៅ
យថាបិបបរាសិមហាហ្នឹងគឺក្នុងគំនូផ្កាណាចឹងហ្នឹងយថាបិបបរាសិមហាកយិរាមេលេគុណេពហូណាមេលេគុណេហើយនឹងមេលេគុលេគឺដូចគ្នាទាំងក្នុងការដែលក្រងនៅផ្កាពីកំណោផ្កានឹងដោយឧបាសិកាវិសាខាអញ្ចឹងមានបនបានធ្វើទុកមកក្នុងជាតិរបស់ឧបាសិកាវិសាខាហ្នឹងមានសម្បត្តិក៏ច្រើនឃើញណានឹងមានសម្បត្តិច្រើនបេដាចែកឲ្យមកនឹងដោយសារជាអ្នកមានបនបានធ្វើទុកមកនឹងទ្រព្យសម្បត្តិច្រើនណាក្រាន់តែប្រាក់ដឹករដ្ឋេសមកនឹង500រដ្ឋេសហ្នឹងកហបណៈដឹករដ្ឋេសមកបេដាប្រគល់មកឲ្យហើយអាភេជនៈធ្វើពីមាស500រដ្ឋេសធ្វើពីប្រាក់500រដ្ឋេសពីសំរិទ្ធ500រដ្ឋេសពីលង្ហិន500រដ្ឋេសនេះ500រដ្ឋេសច្រើនណាស់ណាហ្នឹងសម្បើមមែនទេទាំងហ្នឹងប្រាប់សម្បត្តិហ្នឹងហើយក្រណែអាវមួយហ្នឹង9កោតឲ្យថ្លៃឈ្នួលជាង100000ទៀតទាំងហ្នឹងឈ្នួលជាង500នេះបាន100000ហបណៈហើយអាវហ្នឹង9កោតដល់អញ្ចឹងអាហ្នឹងឯងប្រៀបដូចជាគំនូផ្កាដ៏ធំហើយឧបាសិកាវិសាខាជាអ្នកឆ្លាតទៀតដូចជាអ្នកឆ្លាតអញ្ចឹងវាត្រូវគ្នាត្រង់ដែរថាផ្កាក៏វាច្រើនម្នាក់ក្រងផ្កាហ្នឹងក៏វាឆ្លាតគឺក្រងផ្កាបានល្អយ៉ាងណាឧបាសិកាវិសាខាយ៉ាងនោះណាទៀតទ្រព្យសម្បត្តិក៏ច្រើនឆ្លាតឆ្លេះក្នុងការចាត់ចែងហ្នឹងក៏បានល្អបានព្រះអង្គទ្រង់រំលឹកដាស់តឿនជាទូទៅទៀតព្រះអង្គទ្រង់រំលឹកថាអេវាំងជាតេនមច្ចេនៈកតបបានកុសលាំងពហុងយ៉ាងណាមិញអ្នកដែលមានសេចក្តីស្លាប់ជាធម្មតាទេអេវ៉ាំងជាតេនមច្ចេនៈនឹងអ្នកដែលមានសេចក្តីស្លាប់ជាធម្មតាណ៎ណាអ្នកស្លាប់ជាធម្មតាយើងផងទេណាយើងផងដែរទេណាអ្នកដែលមានសេចក្តីស្លាប់ជាធម្មតានឹងអញ្ចឹងកັບតបពាំងកុសលាំងពហុងកប់បីធ្វើនៅកុសលឲ្យបានច្រើននឹងព្រះអង្គផ្ដាំអញ្ចឹងយើងដែលមានសេចក្តីស្លាប់ជាធម្មតានឹងកប់បីបំពេញបុណ្យកុសលឲ្យបានច្រើនហ្នឹងហើយសូមបីតែសម្លាញ់របស់ឧបាសិកាវិសាខាទាំងគ្រាន់តែអនុមោទនាទេណាអនុមោទនាប្រសាទថ្មី2ជាន់ណាទាំងមួយជាន់500បន្ទប់ហ្នឹងណាគ្រាន់តែអនុមោទនាបុណ្យឧបាសិកាវិសាខាដែលកសាងប្រាសាទវិញថ្វាយសង្ឃអស់ជីវិតមុនឧបាសិកាវិសាខាទៅនៅឋានតាវតឹងអត់ទេនៅឋានតាវតឹងមានប្រសាទទេនិយាយបានថាបុណ្យអនុមោទនាយើងគំថាយើងអត់បានធ្វើដោយខ្លួនឯងផងវាគ្មានបានបុណ្យអីទេអត់ទេនៅក្នុងវិមានវត្ថុទេក្នុងគម្ពីរវិមានវត្ថុនឹងអំពីរឿងក្នុងការថ្វាយនៅវិមានចំពោះសង្ឃហ្នឹងប្រាប់ទៅលើឧបាសិកាវិសាខានឹងសម្លាញ់ឧបាសិកាវិសាខាវិមាន6ដណ្ដប់យោជកំពស់ហើយ4ជ្រុង6ដណ្ដប់យោជវិមានហើយមានពលឺផ្សាយចេញអំពីវិមានទាំង100យោជទាំងនឹងសម្លាញ់ឧបាសិកាវិសាខាក្រំតែបានអនុមោទនាបន់អំពីឧបាសិកាវិសាខាដែលបានជូនបន់ដល់មិត្តសម្លាញ់ទាំងឡាយហ្នឹងណាហ្នឹងបានវិមានដល់ប៉ុណ្ណឹងទាំងព្រះអនុរុទ្ធបាននិមន្តទៅសួរទេពអប្សរហ្នឹងហើយមានទេពអប្សរ1000ជាបរិវារនៅទៅទៀតហ្នឹងចំណាយឧបាសិកាវិសាខានៅឋានណោះនៃមេរតីទាំងឋានសួគ៌ជាន់ទី5អកមហេសីនៃព្រះជាក្នុងឋាននោះឯងនឹងចង់និមិត្តខ្លួនឯងឲ្យទៅជាស្អីបានទាំងអស់ឲ្យស្អាតមហាស្អាតយ៉ាងណាក៏និមិត្តបានដូចចិត្តទាំងនៃមេរតីនឹងនៅនឹងឧបាសិកាវិសាខាណាទាំងឲ្យអត់មានមកមនុស្សវិញទេណា
នឹងបើយើងចង់ជួបឧបាសិកាវិសាខាតោះតែទៅហ្នឹងណាបានជួបអត់មកមនុស្សវិញទេនឹងឧបាសិកាវិសាខាហ្នឹងជាសត្តាបណ្ឌបកុលឈ្មោះថាវត្តដភិរតិជាអ្នកត្រេកអរក្នុងវត្តដណាចឹងនៅក្នុងគម្ពីរបកុលបញ្ញត្តិហ្នឹងព្រះអតកថាសំដែងឧបាសិកាវិសាខាណាតបិនបអិនហើយទេវតផ្សេងផ្សេងទៀតហ្នឹងប្រមាណ7អង្គហ្នឹងគឺជាអ្នកត្រេកអរក្នុងវត្តដនៅក្នុងទេវលោក6ជាន់ហ្នឹងទៅរីករាយក្នុងវត្តដហ្នឹងរួចទៅបានជាទី7ត្រូវទៅកើតក្នុងអគណិតកៈព្រមហ្នឹងរូបព្រមជាន់ខ្ពស់ជាងគេណាណាជាន់ខ្ពស់ជាងគេសម្រាប់សធាវៈព្រមទេអគណិតកៈព្រមហ្នឹងគឺបានដឹងថាមុននឹងទៅដល់អគណិតកៈព្រមបានអាណាគារនៅក្នុងទេវលោក6ជាន់ជាន់ណាមួយរួចទៅបានអស់ជីវិតទៅជាទី7ហ្នឹងគឺដែលនៅអគណិតកៈព្រំហ្នឹងហើយប្រនិព្វានក្នុងអគណិតកៈព្រំណាឧបាសិកាវិសាខាទៀតហ្នឹងអត់មានមកមនុស្សវិញទេហ្នឹងហើយឥឡូវហ្នឹងមិនទាន់ទៅទេនៅនឹងមានរតីញាតិញោមប្រុសស្រីធ្វើបុណ្យឲ្យច្រើនទៅចម្រើនភាវនាទៅចម្រើនធ្វើទានធ្វើសិលឲ្យចម្រើនភាវនាបានឧបចារសមាធិអីមិនសាបសូន្យអាចបានទៅដល់នឹងមានរតីហើយទាំងឧបចារសមាធិណាចិត្តធម្មឈាននឹងអាចបាននិមេនរតីឬបរនិមិតវសវតីបានជួបព្រះអរិយបគុលតនសម័យពុទ្ធកាលនឹងយ៉ាងណាយ៉ាងណានឹងប៉ុន្តែឥឡូវឧបាសិកាវិសាខាមិនទាន់អស់ជីវិតទេរៀបរាប់តទៅទៀតណាមិញហ្នឹងគឺរំលងទៅដល់ជីវិតចុងក្រោយឥឡូវមិនទាន់ទេឧបាសិកាវិសាខាហ្នឹងឆ្លាតឆ្លៀសណាក្នុងកិច្ចការងារទំនុកបម្រុងព្រះសាសនាទៀតនៅក្នុងគម្ពីរវិន័យបីដកក៏មានច្រើនរឿងឧបាសិកាវិសាខាពេលមួយទៅកល់ព្រះធម្មនភិនៅនីវត្តចេតពុនបានយកសម្ពុតសម្រាប់ជូតមុខហើយនឹងជូតមាត់នឹងទៅថ្វាយបង្គំព្រះអង្គប្រគេនព្រះធម្មនភិសូមព្រះអង្គទទួលដោយសេចក្តីអនុគ្រោះដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ខ្ញុំម្ចាស់នឹងអស់ការជាអង្វែងព្រះអង្គទ្រង់ទទួលទៅពុតជូតមុខជូតមាត់ទួយទៅឧបាសិកាវិសាខានឹងឯងនៅកល់ព្រះធម្មនភិព្រះអង្គទ្រង់ត្រាស់សម្ដែងញ៉ាំងឧបាសិកាវិសាខានឹងឲ្យរីករាយឲ្យអាចហ៊ានឲ្យសមាធិដោយខំមីកថារួចទៅឧបាសិកាវិសាខាថ្វាយបង្គំលាព្រះធម្មនភិធ្វើបតិសិនពវិលស្ដាំបីជុំព្រះធម្មនភិឲ្យត្រឡប់ចេញមកក្នុងកាលនោះព្រះអង្គអនុញ្ញាតមនេរិខៈទាំងឡាយតថាគតអនុញ្ញាតឲ្យទទួលប្រើប្រាស់នៅសម្ពុតជូតមុខនិងសម្ពុតជូតមាត់ហ្នឹងបានដោយសារឧបាសិកាវិសាខាហ្នឹងហើយក្រោយមកទៀតឧបាសិកាវិសាខាហ្នឹងតិបតុកបានអាក្អមទឹកបានក្អមទឹកបានបោះហើយអាតំណប់សម្រាប់ជូតជើងធ្វើពួកដោយផ្លែឈូកអញ្ចឹងយកទៅថ្វាយព្រះអង្គសូមព្រះអង្គទទួលដោយសេចក្តីអនុគ្រោះដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ខ្ញុំកាណាជាម្ចាស់អស់ការដងវែងព្រះអង្គទ្រង់ទទួលតែក្អមទឹកហើយនឹងអំបោសឯអាដែលតំណប់សម្រាប់ជូតជើងហ្នឹងវាល្អវិចិត្រពេកព្រះអង្គអត់ទទួលទេនឹងរួចទៅព្រះអង្គបានញ៉ាំងឧបាសិកាវិសាខាឲ្យរីករាយឲ្យសមាធិឲ្យអាចហ៊ានដោយធម្មីកថារួចចឹងទៅឧបាសិកាវិសាខាថ្វាយបង្គំព្រះរាមភិធ្វើផ្ទះសិនត្រឡប់មកវិញព្រះអង្គអនុញ្ញាតឲ្យវិខុទាំងឡាយទាំងឯងទទួលប្រើប្រាស់នៅក្អមទឹកហើយនឹងអំបោសនឹងគណនៅពេលកបអញ្ចឹងនឹងគឺឆ្លាតឆ្លេះរៀបចំយកនេះរបស់នឹងកបពុកមិនប៉ុន្តែដល់អាចាំបាច់ត្រូវការវាត្រូវតែប្រើអញ្ចឹងមែនទេណាអានឹងគឺបញ្ជាក់ឲ្យឃើញអ្នកឆ្លាតនឹងអញ្ចឹងមើលសពមើលគ្រប់នឹងព្រះអង្គអនុញ្ញាតដោយអាស្រ័យឧបាសិកាវិសាខានឹងឲ្យប្រើក្អមទឹកឲ្យប្រើអំបោសអីហ្នឹងប៉ុន្តែ
មិនឲ្យប្រើអាតំណត់ជើងដោយឧបាសិកាពីសាខាយុវតីទេវាបណិតពេកលំបាកធ្វើណាស់អស់ប្រាក់ច្រើនវាលួយហត់ច្រើនសមណៈត្រូវប្រើរបស់ងាយងាយរបស់សាច់មកព្រះអង្គអនុញ្ញាតតំណត់ជួបជើងផ្សេងអញ្ចឹងទៅធ្វើពីគ្រោះថ្មអីចឹងទៅឬធ្វើពីអិតពីក្បឿងអញ្ចឹងទៅឬក៏ធ្វើពីថ្មពពុះសម្បត្តិផ្សេងអញ្ចឹងទៅបីយ៉ាងដោយឡែកផ្សេងអញ្ចឹងទៅរបស់វាងាយណាហ្នឹងហើយថ្ងៃក្រោយមកទៀតស្រាប់តែបានផ្លិតទៅទេផ្លិត4ជ្រុងក៏មានអាផ្លិតមូលធ្វើពីស្លឹកថ្នោតក៏មានអត់ចាំបាច់អីល្អទេធៀងថ្នោតធ្វើជាផ្លិតមូលយកទៅថ្វាយព្រះរាមាភិបព្រះអង្គទ្រង់ទទួលព្រះអង្គអនុញ្ញាតឲ្យវិខទទួលផ្លិតដើម្បីប្រើប្រាស់ទៀតហ្នឹងរឿងរ៉ាវបាសិកាវិសាខាហ្នឹងមានច្រើនអញ្ចឹងហើយមានពេលមួយវិខវិខទាំងឡាយសន្តានាសរសើរបាសិកាវិសាខាណាថាបាសិកាវិសាខាបានសុំពួរ8ប្រការពីព្រះរាមាភិបបានហើយបានបតកេនៅទេយធោទេយវត្ថុដល់ព្រះរាមាភិបព្រះអង្គក៏អនុញ្ញាតឲ្យដល់ពីខោទាំងឡាយប្រើប្រាស់នៅរបស់នោះនោះរួចចឹងទៅព្រះរាមាភិបព្រះអង្គទ្រង់យាងទៅសាកសួរពិខុនឹងឯងសរសើរគុណរបស់បាសិកាវិសាខានឹងបានព្រះរាមាភិបព្រះអង្គទ្រង់ត្រាស់ថាតថាគតធ្លាប់ប្រទានពរឲ្យពរដល់បាសិកាវិសាខាមិនមែនតែក្នុងពេលនេះទេពីមុនក៏ធ្លាប់ដែរពិខុអរតនីព្រះអង្គសំដែងទៀតព្រះអង្គសំដែងណានឹងមាននៅក្នុងបជាដកទៀតសរុចជាដកជាដកនឹងវិញណាខ្ញុំកណាយកអត្តន័យសំខាន់ព្រោះអត់មានម៉ោងទេនៅក្នុងបជាដកនឹងប្រົບអំពីរឿងបាលសិកាវិសាខានឹងឯងសំពល8ប្រការពីព្រះរាមាភិរិបរាប់សັບគ្រប់ដោយខ្ញុំកណាខ្ញុំបានសម្ដែងទីខាងដើមហើយរួចទៅបានរឿងនឹងឯងដែលពិខុសសាលបាលសិកាវិសាខាហ្នឹងបានព្រះរាមាភិព្រះអង្គទ្រង់សម្ដែងជាដកពីមុនមកនោះនៅក្នុងមិថិលានគរហ្នឹងនៅកាលនោះមានព្រះជាឈ្មោះសរុចព្រះជានឹងមានបត់ណាមានបត់បត់នោះដាក់ឈ្មោះសរុចដែរបានឲ្យទៅរៀនសិលសាស្ត្រនៅតកសិលានគរហើយមានព្រះជាបត់ព្រះជាក្នុងនគរបរិញ្ញស័យនឹងទៅរៀនដែរមកជួបគ្នានៅសាលាសំណាក់មួយក៏រាប់អាមគ្នាស្គាល់គ្នាទៅរៀនទាំងអស់គ្នារៀនបានចេះដឹងសັບគ្រប់ឲ្យតម្លៃគ្រូអាចារ្យអីសັບគ្រប់ហើយវិលត្រឡប់មកវិញដល់ផ្លូវបំែកមកនគររៀងខ្លួននឹកគ្នាណាអោបគ្នាឲ្យសន្យាគ្នាសន្យាធ្វើតឡងនឹងគ្នាណាណាមានកូនប្រុសណាមានកូនស្រីអីអីអញ្ចឹងណាឲ្យបានគ្នាជាភិយាស្វាមីយ៉ាងសន្យាព្រោះស្រឡាញ់គ្នាណាដល់ក្រោយមកនៅឯនគរមិថិលាហ្នឹងនគរមិថិលាហ្នឹងក្រោយមកក៏បានឡើងសោយរាជហើយណាសរុចិហ្នឹងបានសោយរាជទៅក្រោយមកមានកូនប្រុសដាក់ឈ្មោះសរុចិទៀតវាបីហ្នឹងណាជីតាឪហើយនឹងកូនសរុចិហ្នឹងបានកូនប្រុសហើយព្រះជានៅឯនគរបរិញ្ញស័យណាព្រះជាកុមារហ្នឹងក្រោយមកបានឡើងសោយរាជទៅក្រោយមកបានកូនស្រីឈ្មោះសមេធាហ្នឹងដល់អញ្ចឹងទៅក៏បានដឹងតំណឹងទៅវិញទៅមកហើយមួយមានកូនប្រុសមួយកូនស្រីហើយក៏ត្រូវចាត់ចែងឲ្យដើម្បីឲ្យបានព្រះជានៅនគរបរិញ្ញស័យដើម្បីប្រគល់សមេធាកូនស្រីឲ្យទៅមានប្តីនៅនគរមិថិលាហ្នឹងក៏សួរកូនស្រីថាម្នាក់បត្រីសេចក្តីទុក្ខរបស់មេត្រក្រៀមតើទុក្ខខ្លាំងជាងគេគឺស្អីសេចក្តីទុក្ខខ្លាំងជាងគេរបស់មេត្រក្រៀមគឺស្អីណាបានបត្រីឈ្មោះសមេធាហ្នឹងទូលបីតាថាគឺស្ត្រីឯណាដែលមានចិត្តប្រចាំនឹងស្ត្រីដតីដែលស្ត្រីនោះរួមប្តីជាមួយគ្នា
នេះគឺជាសេចក្តីទុកដ៏ក្រៃលែងរបស់ស្ត្រីរបស់មេត្តាក្រៀមណាណាមានភារកិច្ចរួមគ្នាណាហើយមានចិត្តចរណែនចិត្តប្រចាំកើតឡើងអាហ្នឹងអាសេចក្តីទុកខ្លាំងជាងគេនៅត្រង់អាសេចក្តីប្រចាំសេចក្តីចរណែនកើតឡើងនឹងឯងព្រះនាងសមេធាប្រាប់ថាជាសេចក្តីទុកខ្លាំងជាងគេរបស់ស្ត្រីដូច្នេះអញ្ចឹងទៅចង់កិច្ចកប់ចង់កិច្ចកប់មិនចង់លើកឲ្យពីព្រោះព្រះជាដែលនៅនគរមិថិលាទីកាលណាឡើងសោយរាជត្រូវមានស្ត្រី 16,000 នាក់យភិយាដល់អញ្ចឹងពេលនោះព្រះជាសរុចិនោះនឹងដែលត្រូវអភិសេកណាដែលត្រូវបាននាងសមេធាហ្នឹងណាឬបីតានាងសមេធាហ្នឹងថាអញ្ចឹងថាមិនចង់លើកកូនឲ្យទេពីព្រោះអណិតកូនណាមិនចង់ឲ្យមានស្ត្រីរួមប្តីអីទេព្រះជាវាត្រូវតែមាន 16,000 អញ្ចឹងបានសរុចិណាទៀតបានលឺរូបសម្បត្តិរបស់នាងសមេធាសមេធាហ្នឹងបានមកជាវិសាខាណាទៀតហ្នឹងសរុចិហ្នឹងដឹងថានាងសមេធាហ្នឹងស្អាតយ៉ាងនេះយ៉ាងនេះល្អយ៉ាងនេះយ៉ាងនេះព្រមរាប់ថាអត់យកស្ត្រីដទៃទេយកតែនាងសមេធាហ្នឹងមួយទេខ្ញុំអញ្ចឹងបានបីតាហ្នឹងព្រមប្រគល់នាងសមេធាហ្នឹងឲ្យមកព្រះជាក្នុងមិថិលានគរអត់ព្រមយកស្ត្រីដទៃមែនទេអត់នឹងហើយក៏បាននាងសមេធាហ្នឹងបានបន្តិចឆ្នាំទេរហូត10,000ឆ្នាំទេ10,000ឆ្នាំមនុស្សណាពួកមនុស្សអាយុវែងណាក្នុងសម័យហ្នឹងប៉ិនតែបើតោះនាងសមេធាខ្លួនឯងវាអត់កូនចា10,000ឆ្នាំអត់មានកូនដល់តែអញ្ចឹងពួកអ្នកស្រុកបះបោថាអត់មានមនុស្សតវងតកូលអត់មានអ្នកណាគ្រងរាជបន្តដល់អញ្ចឹងសុំឲ្យយកស្ត្រីដតេទៅសុំឲ្យយកស្ត្រីដតេទៅ 16,000 ហ្នឹងគង់តែមានអ្នកណាមានបុត្រទេហើយព្រះជាប្រកែកទៀតប្រកែកទៅអត់ទេយើងបានសន្យាជាមួយព្រះនាងទេវីហើយសមេធាម៉ែស័យយើងទៅអត់យកស្ត្រីដតេទេខ្មោះត្រង់ព្រះជាខ្មោះត្រង់អត់ព្រមបើតោះតែសមេធាខ្លួនឯងទៅអណិតប្តីណាហ្នឹងដល់អញ្ចឹងទៅគិតថាយើងចាត់ចែងឲ្យព្រះជាទៅព្រះជាមុខទយល់ព្រមឲ្យយើងចាត់ចែងហើយយើងតាំងនៅក្នុងភិយាជាមេត្តារបស់ព្រះជាទៅចុះអញ្ចឹងទៅក៏បានក្រាបទូលព្រះជាជាស្វាមីនឹងឯងខ្ញុំចាត់ចែងយកស្ត្រីរតេរើសបានស្អាតស្អាត4,000នាក់មករើសបាន4,000នាក់មក4,000នាក់នឹងឯងមកបាន10,000ឆ្នាំវាអត់មានកូនដែរទាំង4,000នាក់នឹងចែហ្នឹងដល់អញ្ចឹង10,000ឆ្នាំនឹងវាអត់បាន10,000ឆ្នាំក្រោយរក4,000មកទៀតអត់មានកូនទៀតទៀតអានឹងថាមកអំពីនាងស្រីស្រីឬមកពីស្ដេចអឺអត់កូនហ្នឹងណាណា10,000ឆ្នាំក្រោយមកទៀត4,000ទៀតតែ40,000ឆ្នាំទៀត40,000ឆ្នាំហ្នឹងវាគ្រប់ស្ត្រី 16,000 ណា4,000 4ដងអញ្ចឹងណា 16,000 ណាហើយខ្លួនឯងនាងសមេធាហ្នឹង 10,000 ឆ្នាំដែររួមទៅ 50,000 ឆ្នាំអត់មានកូនមួយណាដល់អញ្ចឹងទៅពួកអ្នកនគរថាសុំឲ្យម៉ែសីសុំឲ្យភិយាអីទាំងអស់ហ្នឹងធ្វើសេចក្តីប្រាថ្នាបួងសួងទៅរកតាំងបួងសួងឡើងនាង 16,000 នោះក៏ធ្វើវត្តផ្សេងផ្សេងទៅតាមរបៀបរបបខ្លួនខ្លះធ្វើវត្តដោយគោខ្លះធ្វើវត្តដោយឆ្កែអីចឹងទៅដល់យល់ថាវាល្អណាវត្តបរិបត្តិហ្នឹងវាបរិសុទ្ធសុំឲ្យមានកូននាងសមេធាមានប្រអដីរសាសិល5រហូតមកទៀតដល់ចឹងទៅក៏បានឡើងទៅកាន់ប្រាសាទសមាធិនៅបោសុទ្ធិសិលក្នុងថ្ងៃរបស់ឧសភក្នុងកាលនោះព្រះសមាសម្ពុទ្ធក៏អង្គសោយទិជាតិជាប្រអិនព្រះបរមពុរិស័ទជាប្រអិនទាំងនឹងពិចារណាមើលទៅឃើញវត្តបរិបត្តិល្អណាស់របស់ព្រះនាងសមេធាហ្នឹង
អត់មានបុតអញ្ចឹងពិចារណាមើលទៅឃើញទេវបុតមួយនៅឋានតាវតិងទេបុតនឹងឯងនឹងអាចដើម្បីទៅបដិសន្ធិជាបុតពនាងសមេធានិងបរាជាក្នុងនគរមិថិលានឹងបានហើយទេវបុតនឹងមានបុណ្យពីដើមបានធ្វើបានថ្វាយចង្ហាន់បិណ្ឌបាតដល់ព្រះបជាកពុទ្ធ7អង្គទៀតពិចិត្រមុននឹងហើយបាននិមន្តព្រះបជាកពុទ្ធឲ្យគង់នៅនឹងមាត់ទន្លេក្នុងព្រៃកសាងកុដិថ្វាយព្រះបជាកពុទ្ធ7អង្គនឹងទៀតបានធ្វើកត់ថ្វាយព្រះបជាកពុទ្ធបានបុណ្យនឹងឯងមកកម្មទេវលោកនៅក្នុងទេវលោកទៅមកទេវបុត្រនឹងអត់ចង់ចុតិមកជាមនុស្សទេកាលដែលព្រះអិននឹងទៅសំណូមពរសុំឲ្យទេវបុត្រនឹងចុតិមកកើតជាមនុស្សតវ៉ានឹងព្រះអិនថាមនុស្សខំធ្វើបុណ្យឲ្យមកទេវលោកខ្ញុំព្រះអង្គត្រូវចុតិទៅកម្មទេវលោកជាន់លើឲ្យខ្ញុំព្រះអង្គទៅកើតនោះធ្វើអីបើមនុស្សធ្វើបុណ្យដើម្បីមកទេវតាតដែរអញ្ចឹងបានព្រះអិនប្រាប់រងថាបើមកកើតជាមនុស្សយើងនឹងព្រមអាចធ្វើវិមានប្រសាទដោយទេវលោកអញ្ចឹងដល់ព្រះអិនរាប់អញ្ចឹងក៏ព្រមនឹងមុននឹងចុតិហ្នឹងព្រះអិនក៏បានមកចុះមកនិមិត្តជាតបោះដើរចង្ក្រមលើអាកាសទៅជួបនាង 16,000 នោះនឹងសួរថានាងណាចង់បានបុតលើកដៃសំពះទាំងអស់គ្នាទៀតខ្ញុំចាស់ចង់បានបុតសូមព្រះតបោះប្រទានបុតអញ្ចឹងនាងណាមានសិលល្អត្រឹមត្រូវល្អមានសិល5មានអបោសុទ្ធខ្លួនឯងទៅអត់មានសិល5សិលអបោសុទ្ធអីនោះអត់ដឹងបានណែបង្ហាញទៅនាងសមេធាទៅថានាងនឹងមានសិល5សិលអបោសុទ្ធហើយអញ្ចឹងនាង16,000 ហ្នឹងអត់ទៅប្រែហ្នឹងបានទៅលើប្រាសាទទៀតនៅកណ្ដាលអាកាសនិមិត្តចិត្តរបស់ណាជួបនាងសមេធាសាក់សួរនាងសមេធាអញ្ចឹងទៅនាងសមេធានឹងឯងបានប្រកាសបដិញ្ញាទៀតបើខ្ញុំម្ចាស់នឹងបានបុតនឹងគឺខ្ញុំម្ចាស់ត្រេកអររីករាយណាស់បានប្រអិនសាសូពីសិលរបស់នាងសមេធាណាហើយបាននាងសមេធារៀបរាប់មាន6ចំណុចទៀតមាន6ចំណុចណាដោយសច្ចវាចាប្រកាសឡើងថាតាំងតែពីខ្ញុំម្ចាស់បានព្រះស្វាមីមកដរាបណាខ្ញុំម្ចាស់មិនដែលមានចិត្តនឹកក្បត់ព្រះស្វាមីដោយកាយដោយវាចាឬសំបីតែដោយចិត្តទាំងទីចំពោះមុខទាំងទីកំបាំងមុខរហូតមកដោយសច្ចវាចានេះគឺសូមឲ្យខ្ញុំបានបត់បើថាមិនមែនជាពាក្យពិតទេជាពាក្យកុហករបស់ខ្ញុំម្ចាស់សូមឲ្យក្បាលខ្ញុំបែកជា7ភាគចុះណាស់រួចទៅបានពោលទៀតថាតាំងពីខ្ញុំម្ចាស់ចាត់ចែងឲ្យមានស្ត្រីទាំងឡាយជាភរិយារបស់ព្រះជា16,000ហ្នឹងមកខ្ញុំម្ចាស់មិនដែលមានសេចក្តីចំណាយមិនដែលមានសេចក្តីក្រោធលើនាងណាម្នាក់ទេខ្ញុំម្ចាស់មានចិត្តស្រឡាញ់ស្មើចំពោះនាងទាំងអស់ហ្នឹងឯងដូចជាខ្ញុំម្ចាស់ស្រឡាញ់ខ្លួនឯងដែរនឹងនេះជាពាក្យសច្ចៈសូមឲ្យខ្ញុំបានបត់ល្អបើពាក្យនេះជាមុសាសូមឲ្យក្បាលខ្ញុំបែកជា7ភាគយកចេះប្រកាសគ្រប់រឿងអញ្ចឹងហើយទី3នោះពីរឿងការដែលប្រើនៅពាក្យសកម្មករទាំងឡាយខ្ញុំម្ចាស់មិនដែលមានពាក្យសម្ដីគំរោះគំរើយឯងមិនអាហងទៅលើពាក្យសកម្មករទាសាទាសីណាទេនេះជាពាក្យសច្ចៈសូមឲ្យខ្ញុំម្ចាស់បានបត់ល្អចុះបើពាក្យនេះមុសាសូមឲ្យក្បាលខ្ញុំបែកជា7ភាគចុះនឹងហើយជាពិសេសនោះគឺព្រះផាសដាមានការសន្តោសប្រុសប្រណីមកដល់ខ្ញុំម្ចាស់ណាស់ទាំងព្រះជនកព្រះជនីរបស់ព្រះផាសដាក៏ស្រឡាញ់ខ្ញុំម្ចាស់ណាស់ហើយខ្ញុំម្ចាស់ជាស្ត្រីឧស្សាហ៍បម្រើមាតាបិតាក្មេកនឹងឯងមិនខ្ជិលច្រអូសអស់យប់អស់ថ្ងៃនេះជាពាក្យសច្ចៈបើពាក្យនេះជាមុសាសូមឲ្យក្បាលខ្ញុំបែកជា7ភាគចុះបើជាពាក្យសច្ចៈប្រកបសូមឲ្យខ្ញុំបានបុតល្អនឹងប្រការទី4ហើយទី5នោះរៀបរាប់អំពីការធ្វើទានឲ្យដល់ពួកសាមណព្រាហ្មណ៍
មានបាតដៃលាងស្អាតរហូតអស់ការជាដឹកមកទោះជាអ្នកកំសត់ទូរគត់ក៏ខ្ញុំម្ចាស់តែងឲ្យជានិច្ចដែរនេះជាពាក្យសច្ចៈទៅមកខ្ញុំបានបត់ល្អបើជាពាក្យមូសាសូមឲ្យក្បាលខ្ញុំបែកជា7ភាគហើយរឿងទី6នោះគឺខ្ញុំកណារិះសានៅនិច្ចសិលអស់ការជានិច្ចហើយខ្ញុំរិះសានៅបោសតសិលអស់ថ្ងៃ14 15និងថ្ងៃ8នៃបកហើយបារហារយៈបកទៀតនេះជាសច្ចៈវាចាសូមឲ្យខ្ញុំបានបត់ល្អហើយបើជាមុសាសូមឲ្យក្បាលខ្ញុំបែកជា7ភាគចុះប្រកាសបដញ្ញាចំពោះព្រះអែនហើយប្រុងនិយាយតទៅទៀតព្រះអែនគិតថាទុកឲ្យនិយាយតទៅទៀតមិនបានទេអស់ពេលទៅធ្វើការនៅទេវលោកនោះណាននៅក្នុងព្រះអធិដ្ឋាននឹងសម្ដែងប្រាប់ថាបើទុកឲ្យនាងនឹងនិយាយតទៅទៀតត្រូវសម្ដែងគាថា1000គាថាទៅទៀតណារៀបរាប់អំពីរឿងរបៀបដូចគ្នាអញ្ចឹងហើយណាព្រះអែនពោលកាត់ទៅឯងសរសើរនាងសមេធានឹងរៀបរាប់សពគ្រប់ទៅនឹងប្រទៀនបត់ឲ្យឬក៏ត្រឡប់ទៅវិញទៅបានព្រះនាងសមេធាត្រេកអរសប្បាយរីករាយសួរដឹងថាជាព្រះអែនជាអីសពគ្រប់អញ្ចឹងហើយណាបានពេលយប់នឹងឯងទេវបុត្រនឹងឈ្មោះអ្នកលក្ខារៈទេវបុត្រនឹងបានចុតិមកប្រដិសន្ធិហើយប្រដិសន្ធិតែ10ខែទៀតទៅសូនមនុស្សនាងសមេធាអាយុជាង50000ឆ្នាំហើយណាជាង50000ឆ្នាំហើយត្រួតត្រងគួរតែ10ខែទៅពិសោធបុតមកហើយពិសោធបុតមកបុតនឹងបានអាយុ16ឆ្នាំត្រូវអភិស័យអសោយរាជិនក្នុងពេលហ្នឹងត្រូវគិតគូរដើម្បីសាងសង់ប្រាសាទណាព្រះអិនទ្រង់ជ្រាបបានចាត់វេសកម្មទេវបុតឲ្យមកនិមិត្តវេសកម្មទេវបុតក្នុងកាលហ្នឹងបានមកជាព្រះអនន្តទៀតនិមិត្តជាប្រាសាទជាទឹកឲ្យមកតែម្ដងទៀតនឹងឲ្យលិសង់របស់បុតនឹងឯងបុតនឹងបានមកជាផុតតិចទៀតធ្លាប់បានកសាងកត់ថ្វាយព្រះវិជ័យកពុទ្ធនោះណាធ្វើឲ្យព្រះអិនអាចនិមិត្តបាននិមិត្តនៅប្រាសាទនឹងរឿងហ្នឹងសង្ខេបប៉ុណ្្នឹងឯងជាការសម្ដែងឲ្យឃើញថាក្នុងការហ្នឹងព្រះអង្គជាព្រះអិនបានប្រទានពួរឲ្យជាមេធានឹងឯងដែលជាមេធាត្រូវការចង់បានបុតនោះព្រះអង្គបានប្រទានបុតឲ្យដោយទៅសុំឲ្យទេវបុតចតិមកកើតណាហ្នឹងព្រះអង្គសម្ដែងអញ្ចឹងនឹងឲ្យឧបាសិកាវិសាខានេះជួយក្នុងព្រះសាសនាច្រើនណាស់ទៀតណាព្រមបីតកតងនឹងរឿងវិន័យទៀតក៏ជួយដែរទីខោមានសភាពមិនល្អប្រឹកទៅដើម្បីសេចក្តីសាបសូន្យអាចដើម្បីញ៉ាំងសធានិតិឲ្យអន់ថយឲ្យអស់សេចក្តីជ្រះថ្លាឧបាសិកាវិសាខាចាត់ចែងក្នុងកិច្ចការនឹងណានៅក្នុងអានិយតសិក្ខាបទនឹងមានរឿងព្រះអតិយីព្រះអតិយីនឹងតែងតែទៅកាន់តកូលឧបដ្ឋានៅក្នុងក្រុងសារថីទៀតនឹងក្នុងពេលមួយនោះស្និទ្ធស្នាលនឹងស្ត្រីម្នាក់ស្និទ្ធស្នាលអញ្ចឹងទៅគេលើកឲ្យមានប្តីហើយដល់ទៅសួរគេនាងនឹងទៅណាហើយទៅកាន់តកូលនោះហើយតកូលនឹងឧបដ្ឋាលោកទៀតលោកទៅកាន់ផ្ទះគេទៀតទៅដល់សួររូនាងនឹងទៀតគេប្រាប់តែនាងនៅក្នុងបន្ទប់ចូលទៅក្នុងបន្ទប់តែនៅក្នុងបន្ទប់ទី2នេះហើយពេលហ្នឹងឧបាសិកាវិសាខាឧបាសិកាវិសាខាក្នុងក្រុងសាវត្ថីណាទៀតគឺល្បីថាជាស្ត្រីមានមង្គលសេរីសួស្តីគឺមិនសូវមានរោគមានជំងឺមានតម្កាត់អីទេម្ល៉េះហើយគេចាត់ទុកថាជាស្ត្រីមង្គលពេលធ្វើមង្គលការអាពាហ៍ពិពាហ៍អីគេអញ្ជើញគាត់ទៅម្ដាយខាននេះធ្វើបុណ្យធ្វើទានអីអញ្ជើញហើយដើម្បីថាជាមង្គលរបស់គេណានឹងហើយគេតែងទៅជូនបាយគាត់ពិសាមុនគេជានិច្ចឧបាសិកាវិសាខាណាទៀតនឹងមានសម្ដែងក្នុងធម្មបទតកថានោះពេលហ្នឹងឧបាសិកាវិសាខាឃើញជាមិធុតេយីនៅអញ្ចឹងក៏មានបំណងល្អចូលទៅប្រាប់លោកលោកម្ចាស់មកនៅក្នុងបន្ទប់ស្ងាត់ជាមួយមេត្រក្រាមយ៉ាងអត់សមរម្យទេនឹងសូមបីប្រគុណម្ចាស់អត់មានបំណងប្រព្រឹត្តធัวអីមិនល្អមិនមានបំណងប្រព្រឹត្តអាក្រក់អីយ៉ាងណាក៏ដោយប៉ុន្តែអ្នកដតីគេឃើញហើយគេអត់មានសេចក្តីជ្រះថ្លាគេអស់សទ្ធា
អតិយីអត់ស្ដាប់អត់ស្ដាប់បាសកាសាខាបាសកាសាខាមកប្រាប់ពិខោទាំងឡាយពិខោទាំងឡាយទូលព្រះធម្មនភិកព្រះធម្មនភិកហៅពិខោតេយីសួរទៅព្រះអង្គបន្ទោសចិត្តមោខៈបរោះស្អីសັບគ្រប់រួចព្រះអង្គសម្ដែងសិក្ខាបទណានិយតសិក្ខាបទណាពិខោដែលនៅជាមួយមេត្តាក្រៀមក្នុងបន្ទប់ដែលអាចប្រព្រឹត្តរឿងអាក្រក់បានតែពីអ្នកអញ្ចឹងបើមានឧបាសិកាណាដែលមានវាចាគួរជឿបាននឹងចោតនៅអាបត្តិបរាជិកអាបត្តិសង្ឃេរិសេអាបត្តិបាចិត្តយៈឲ្យបខុសពិខោនោះទទួលរាប់នៅអាបត្តិណាឲ្យវិន័យធួដាក់នៅអាបត្តិនឹងអញ្ចឹងទៅឬថាឧបាសិកាដែលមានពាក្យសម្ដីគួរជឿបានខ្លួនឯងនឹងចោតអាបត្តិណាដល់វិខោនោះអាបត្តិបរាជិកសង្ឃេរិសេឬក៏បាចិត្តយៈនឹងគឺត្រូវវិន័យធួដាក់អាបត្តិវិខោនឹងតែម្ដងនឹងបើចោតចំអាបត្តិណាហើយគឺឲ្យដាក់កាត់អាបត្តិនឹងតែម្ដងចំពោះឧបាសិកាដែលមានពាក្យសម្ដីគួរជឿព្រះអតកថាប្រាប់ថាគឺជាព្រះអរិយបុគ្គលដែលបានសម្រេចស្បតាបតិផលជាដើមអញ្ចឹងទៅណាអានឹងគឺឧបាសិកាដែលមានពាក្យសម្ដីគួរជឿហ្នឹងក្រោយមកពទាយីហ្នឹងមិននៅក្នុងទីបတ်ទីបាំងចិត្តភ្នែកគេទេប៉ុន្តែទៅនៅឆ្ងាយពីតិចគេគេមើលឃើញតែគេស្ដាប់អត់លើអានឹងឧបាសិកាវិសាខាចូលទៅប្រាប់ទៀតទៀតហ្នឹងណាមានរឿងរ៉ាវក្នុងអនិច្ចតសិក្ខាបទហ្នឹងវាមានពីរអាកំបាំងតិចហ្នឹងហ្នឹងអានឹងត្រូវឧបាសិកាដែលអាចមាននៅពាក្យសម្ដីគួរជឿបាននឹងអាចចោតនៅអាបត្តិសង្ឃេរិសេសនឹងបាចិត្តិយៈទៀតនឹងនេះគឺជារឿងឧបាសិកាវិសាខាណាទៀតនឹងដែលអាចជួយទំនុកបម្រុងក្នុងព្រះសាសនាជួយការពារកិត្តិយសព្រះសាសនាហ្នឹងនឹងហើយក្នុងរឿងភិក្ខុណីដែលជាមេដារបស់ព្រះកុមារកស្សបៈហ្នឹងក៏ស្នាដៃឧបាសិកាវិសាខាគួរឲ្យយើងជ្រះថ្លាដែរភិក្ខុណីហ្នឹងមុនដំបូងមិនតាន់បានបួសនៅជាស្ត្រីក្នុងតកូលចង់បួសពុកម្ដាយមិនឲ្យបួសខត់ឲ្យមានប្តីមានប្តីមានប្តីទៅដល់តែមានប្តីសិតទៅនៅលើប្តីសុំប្តីមកបួសប្តីចិត្តល្អនេះស្មានឲ្យមកបួសដល់មកបួសទៅវាមិនដឹងខ្លួនឯងវាមានគួររួចហើយណាំដល់មកបួសទៅបួសក្នុងសំណាក់ទេវតាពោះវិញ្ញាណធំទៅអញ្ចឹងទេវតាខ្លាចខ្មាស់គេបណ្ដិញឲ្យភិក្ខុណីហ្នឹងសឹកភិក្ខុណីហ្នឹងអត់ព្រមសឹកស្រឡាញ់ភ្នោះស្រឡាញ់តាំងពីមិនទាន់មានប្តីឥឡូវទេវតាឯងមកឲ្យខ្ញុំសឹកអីខ្ញុំមិនមែនបួសឧទ្ទិសចំពោះលោកទេវតាឯងខ្ញុំបួសឧទ្ទិសចំពោះព្រះសាស្តាទៅមិនញោមខ្ញុំទៅជួបព្រះសាស្តាទៅរឿងរ៉ាវហ្នឹងបានទៅដល់ព្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបថាសិលល្អហើយអត់មានទ្រុះសិលទេពីករណីហ្នឹងនោះមានគួរតាំងពីមុនបួសប៉ុន្តែកុំឲ្យវានិច្ឆ័យតែព្រះអង្គអញ្ចឹងព្រះអង្គត្រាស់ហៅបាបសេនិកោសលអនាតបិណ្ឌឧបាសិកាវិសាខាហើយនឹងឲ្យព្រះឧបលីដែលជាឯកតតកៈខាងទ្រុះទ្រង់វិន័យមកវានិច្ឆ័យនឹងបានព្រះឧបលីនឹងឯងឲ្យឧបាសិកាវិសាខានឹងឯងចាប់ចែងឧបាសិកាវិសាខាគាត់វាងនោនហ្មងចិត្តយកពីកណីនឹងដាក់ក្នុងវាងនោទៅមើលចាប់ដៃចាប់ជើងមើលផ្សិតមើលពោះអីយ៉ាងម៉េចយ៉ាងម៉ាដឹងហ្មងទៀតដឹងថារាប់ខែរាប់ថ្ងៃទៅនឹងមានគួរតាំងពីមុនបួសបានមកប្រាប់ព្រះឧបលីព្រះឧបលីកាត់ក្តីផឹងដែរហ្មងទៀតនឹងពីកណីនឹងគឺថាមានសើបរិសុទ្ធអញ្ចឹងទៅក៏រំងាប់អធិការនឹងបានទៅនឹងរហូតបានប្រសូតបាត់នឹងមកបាត់តសេនតិកោសយកទៅចិញ្ចឹមទៅរហូតបានមកបួសជាព្រះកុមារកស្សបៈបានជាព្រះអរហន្តណាទៀតកំពូលលើវិខទាំងឡាយផ្នែកខាងសំដែងធួដល់វិចិត្រពិរោះមែនអញ្ចឹងទេនឹងអញ្ចឹងអេភិក្ខុណីនឹងខ្លួនឯងស្រឡាញ់កូនស្រឡាញ់កូនស្រឡាញ់កូនពេកអញ្ចឹងទៅអត់បានសម្រេចអ្នកផលលើក្រោយមកទៅតែកូនប្រៅឧបាយដីឲ្យក៏មេត្តាប៉ុណ្ណឹងក៏មិនដាច់ចិត្តពីកូនដែរដល់អញ្ចឹងទៅអន់ចិត្តអន់ចិត្តអានេះវាជារឿងអន់ចិត្តមួយល្អចិត្តនឹងវាដាច់ពីកូនទៅខំប្រព្រឹត្តធម៌ធ្វើទីពឹងឲ្យខ្លួន
ានច្រើននឹងជាពុទ្ធិកាព្រះអង្គផ្ដែផ្ដាំណាទៀតសុខខាសត្តហេបតិតហេតាកូនស្ដាប់ទេសនាសាស្ដាទូនមានបាននៅសត្តហេក្នុងព្រះទ្រង់ញាណកូនបានជីះយានមានព្រះនាំផ្លូវសត្តហេតាំងមាំក្នុងចិត្តសន្តានកូនពិតជាបានផុតរឿងអាស្រូវជីះយានមានសុខសម្រាប់ឈ្មោះផ្លូវអ្នកល្អពេកទៅទីផុតស្លាប់